ម្រើនពរញោមកុំចូលរួមមើលចង់និយាយរឿងមួយឲ្យញោមបានស្ដាប់មានញោមម្នាក់ហ្នឹងគាត់សួរនាំទៅសួរនាំទៅនឹកឃើញគួរលើកំណត់ហ្នឹងឲ្យញោមបានគិតអស់គ្នាដែរសិលមិញហ្នឹងញោមម្នាក់ណាទេគាត់តេមកហ្នឹងគាត់សួរពីរឿងបាលីគាត់សួរវាសាបាលីណាមូតៃស័កតៃអីណារបស់គាត់ណានោះជួនកាលទៅគាត់យល់សពគាត់ថាគាត់យល់សពដល់ពេលយល់សពទៅគាត់លើពាក្យនេះពាក្យនោះតាមយល់សពរបស់គាត់មកគាត់យកមកសួរដូចថាសម្រាប់រូបគាត់មួយគាត់ដូចជាជាយាមស្វែងយល់ពាក្យណាដែលវាអត់តកតងនឹងរឿងឥឡូវអត់តកតងនឹងរឿងប្រយោជន៍ឥឡូវអត់តកតងនឹងរឿងស្អីណាដែលវាចាំបាច់ណាទៅសួរនាំរឿងបលីទៅសួរនាំរឿងការយល់សពអន្តែតដងពីនេះពីនោះពិភពពីអីណាអញ្ចឹងទៅនៅឃើញកន្លែងហ្នឹងអាត្មាចង់និយាយឲ្យញោមបានស្ដាប់និយាយថាចំណេះវិជ្ជាដែលយើងត្រូវស្វែងយល់នៅក្នុងពុទ្ធសាសនាណាវាមិនមែនជារឿងដែលយើងត្រូវស្វែងយល់គ្រប់តែរឿងទេអ្វីណាដែលជាមេរៀនរបស់ព្រះបើទោះបីជាវាជាមេរៀនពិតមានប្រយោជន៍ក៏ដោយប៉ុន្តែមិនមែនមានថាគ្រប់រឿងដែលយើងត្រូវយល់ទេត្រូវយល់គ្រប់រឿងក្នុងជីវិតយើងឡើយទេវាមានអាមេរៀនខ្លះមានរឿងខ្លះហ្នឹងដែលមានប្រយោជន៍សោះហ្នឹងណាប៉ុន្តែយើងត្រូវទុកម្ដុំសិនវាអត់ទាន់គួរដល់កាលអញ្ចឹងបានជាប្រសាមពុទ្ធព្រះអង្គសម្ដែងថារឿងហ្នឹងជារឿងដែលពិតមានប្រយោជន៍ហើយត្រូវកាលទៀតខ្ញុំដែលលើគេនិយាយឡើងហ្នឹងណាពិតមានប្រយោជន៍ត្រូវកាលណាអានេះមិនមែនពាក្យបុគ្គលទេជាពាក្យដែលមាននៅក្នុងពុទ្ធដីកាអាត្មាចង់និយាយឡើងហ្នឹងតិចឲ្យខ្ញុំបានយល់បើទោះបីជារឿងហ្នឹងមានប្រយោជន៍ក៏ដោយដោយមេរៀនរបស់ព្រះយើងមិនអាចទៅចោទថាកន្លែងនេះអត់មានប្រយោជន៍ទេកន្លែងនេះដូចថាវាអត់មានប្រយោជន៍អីសោះរកប្រយោជន៍មិនឃើញតាមពិតមិនមែនទេវាអាចថាមិនជាប់ដោយប្រយោជន៍យើងឧទាហរណ៍តាក់ទងរឿងការលះបង់កន្លែងអញ្ចឹងយើងវាមិនចូលចិត្តអានោះយើងវាចូលចិត្តតែរឿងប្របោដាក់ណាកន្លែងណាដែលមើលទៅគឺថាវាចំណេញដល់ខ្លួនក្នុងការរកកម្មគុណអីចឹងទៅអាហ្នឹងអូខេយើងក៏ថាហ្នឹងមានប្រយោជន៍សម្រាប់យើងដល់ពេលនិយាយពីរឿងកន្លែងលះបងនិយាយពីរឿងកន្លែងរួចចាក់ផុតទុកនិយាយពីរឿងការលះចោលអីហ្នឹងវាអត់ត្រូវយើងដល់ពេលអញ្ចឹងយើងត្រឡប់ទៅជាផាត់ឋានហ្នឹងអត់ប្រយោជន៍មែនអញ្ចឹងឯងអាត្មាចង់និយាយគំពីតសើថាអញ្ចឹងថារាល់មេរៀនរបស់ព្រះសម្ពុទ្ធបើពិតជាមេរៀនរបស់ព្រះអង្គមែនសត្វតែមានប្រយោជន៍គ្រាន់តែថាវាមិនត្រូវនឹងយើងមានពេលខ្លះយើងវាអត់ចណូលវាអត់ចណូលខ្លួនឯងនៅពេលយើងចាត់ទុកថាអត់ប្រយោជន៍ចឹងទៅបើទោះបីជាមេរៀនរបស់ព្រះសម្ពុទ្ធនឹងមានប្រយោជន៍គ្រប់ពាក្យគ្រប់ម៉ាត់ក៏ដោយតែថាប្រយោជន៍ខ្លះហ្នឹងគឺអត់សមគួរសម្រាប់យើងក្នុងពេលឥឡូវឯងយើងក្នុងពេលខ្លះយើងស្ថិតនៅក្នុងស្ថានភាពបែបហ្នឹងណាមិនសមគួរក្នុងការស្វែងយល់មេរៀនរបស់ព្រះចំណុចខ្លះដោយតកតងនឹងរឿងសង្គមយើងសពថ្ងៃអញ្ចឹងយើងសពថ្ងៃហ្នឹងបើប្រៀបធៀបជាមួយនឹងរោគប្រទេសយើងវាស្មើថារឿងយើងហ្នឹងវាមានគេហៅថារោគខ្សោយគ្រឿងក្នុងរោគខ្សោយគ្រឿងក្នុងចង់និយាយថាមិនឈឺមកសពហ្មងវាមិនដឹងថាទៅចុចកន្លែងណាថាយើងឈឺធំឈឺតូចទេព្រោះគ្រឿងក្នុងរបស់យើងវាខ្សោយដល់ពេលយ៉ាងស៊ីអីក៏កើតរោគស៊ីអីក៏កើតរោគវាខ្សោយហ្មងវាខ្សោយខាងក្នុងមកដល់ពេលអញ្ចឹងបើទោះជាញោមខំប្រឹងទៅលេបថ្នាំជាបាលកាពះក៏វានៅពវៀនជាបាលពវៀនវានៅសួតជាបាលសួតវានៅឈឺសរសៃឈឺខ្នងឈឺអីឈឺអីណាព្រោះប្រភពរបស់វាមកបំពេថាប្រព័ន្ធរាងកាយរបស់យើងវាខ្សោយតែហ្មងដល់ពេលអញ្ចឹងយើងទៅព្យាបាលមកចំណុចខំត្រាំងលេបថ្នាំអានេះដាក់អានេះដាក់អានេះអញ្ចឹងក៏វាបាត់ដែរពូរាងកាយយើងវាទន់ដូចគ្នានៅក្នុងរឿងសង្គមយើងអញ្ចឹងវាមានបញ្ហាវាច្រើនមិនដឹងជាស្អីខ្លះទេបើអង្គុយរៀបរាប់ហ្នឹងនិយាយពីរោគវិញមិនដឹងរោគអីខ្លះទេប៉ុន្តែប្រភពរបស់វាមកអំពីយើងល្ងងដល់ពេលយើងល្ងងអញ្ចឹងញោមខំប្រឹងទៅទប់ស្កាត់មួយរឿងដែលវាកើតឡើងណាព្រឹត្តិការណ៍រឿងដែលកើតឡើងយើងគិតថាបញ្ហាណាយើងទៅតាមលុបទៅនេះបន្តិចទៅប្រឆាំងទៅនេះបន្តិចទៅប្រឆាំងទៅនោះបន្តិចប៉ុន្តែយើងអត់បានលុបបំបត្តិរឿងវាទេដល់ពេលអញ្ចឹងវាអត់ចប់ទៅហើយខ្ញុំសូមស្ដាប់បានណា
អាត្មានិយាយសារថ្មីថាដោយរាងកាយរបស់យើងអញ្ចឹងក្រពះផងពពានផងថ្លើមប្រមាត់សួតឈឺដៃឈឺជើងស្អីណាអូយមកសពមកគ្រប់បណ្ដោយសរុបមកមកពីរាងកាយរបស់យើងនឹងវាអាប្រព័ន្ធខាងក្នុងរបស់យើងនឹងវាខ្សោយដោយសារគីមីដោយសារអីអញ្ចឹងណាវាមានជាតិពុលច្រើនបើយើងមិនបដិញ្ញជាតិពុលនឹងឲ្យចេញពីរាងកាយសិនទេណាអារោគផ្សេងផ្សេងនឹងព្យាបាលអត់ជាទេយើងសម្រុកទៅព្យាបាលក្រពះវាគង់ទៅដរពពានសម្រុកព្យាបាលពពានវាគង់ទៅទៅស្ាយវាគង់ទៅថ្លើមប្រមាត់សួតវាគ្រាន់តែវិលទៅវិលមកអញ្ចឹងណាដោយរឿងក្នុងប្រទេសអញ្ចឹងអញ្ចឹងណាបើអង្គុយពីរាប់បញ្ហាវិញណាក៏រាប់បានទេធំធំណាស់ច្រើនណាស់មិនដឹងវាស្អីស្អីទេបញ្ហានោះហើយបើញោមខំប្រឹងទៅទប់ស្កាត់មួយរឿងមួយរឿងព្រឹត្តិការណ៍ណាកើតឡើងមួយរឿងដែលយើងទៅទប់ស្កាត់ហ្នឹងណាវាអត់ជាសះស្បើយទេដោយសារថាអារឿងទាំងអស់ហ្នឹងវាស្ថិតនៅវាស្ថិតនៅលើមេរោគមួយគឺភាពល្ងង់របស់អ្នកស្រុកពួកយើងនៅល្ងង់ខ្ញុំមិនចប់រឿងទេខ្ញុំនៅល្ងង់មិនចប់រឿងទេអាត្មាទៅនៅទៅលេងអូសាលីបានជាង1ខែទៅស្គាល់ការរស់នៅរបស់អ្នកស្រុកនៅទីនោះហើយនឹងស្គាល់ការយល់ដឹងរបស់ខ្មែរយើងនៅក្នុងទីនោះខ្ញុំសរៀងតែយើងឥឡូវហ្នឹងខ្ញុំដែលក្រាន់បើជាងយើងក្រាន់បើជាងថាស្រួលស៊ីស្រួលចាយស្រួលដើរស្រួលដេកផ្លូវដើរស្រួលលុយចាយមានអាហារឆ្ងាញ់តែប៉ុណ្ណឹងគត់ផុតតែពីនោះណាខ្ញុំដូចខ្មែរយើងអញ្ចឹងមានរឿងដូចគ្នាជាពិសេសអារឿងមិនស្គាល់អាណាល្អណាក្រក់នេះចោតប្រកាន់នេះចាក់ទៅចាក់មកចាក់ទៅចាក់មកអូយមិនដឹងជាណាណាទេនាំឯរោគទៅនងបើយើងមើលដោយប្រយោលថាសះផ្សេងសះផ្សេងនឹងប្រឡំជាខ្មែរមួយពីរអញ្ចឹងទៅទៅចាក់ចុចឆ្លុះពេញពត់ប៉ុន្តែពេលយើងមើលទៅអាយើងបន្ទោសឲ្យប្រយោលហើយប៉ុន្តែបើបន្ទោសឲ្យចំទៅថាមកពីយើងល្ងង់នោះខ្មែរយើងទៅនៅកន្លែងណាក៏មានរឿងដែរញោមអើយទៅអូស្ត្រាលីនោះក៏មានរឿងដែររឿងដែលអាត្មាថាចង់និយាយថាគេមិនមែនបញ្ហារឿងស៊ីចុករឿងសុខភាពរឿងដើររឿងដេកទេតែរឿងអាចឆ្លោះគ្នារបៀបដូចតែយើងថាមិនដឹងអាណាល្អមិនដឹងណាអាក្រក់ណាគ្រប់ត្រូលគ្នាខុសតំណងអញ្ចឹងសង្ស័យគ្នារង្គៀសគ្នាចោតប្រកាន់គ្នានឹងដូចគ្នាមិនខុសព្រោះហេតុអីព្រោះអារោគល្ងង់របស់យើងនឹងវាមានវាបាត់អាត្មានិយាយត្រឡប់មកវិញថាមេរៀនរបស់ព្រះសម្ពុទ្ធល្អគ្រប់តែចំណុចបើទោះជាអញ្ចឹងក៏ដោយមានមេរៀនខ្លះហ្នឹងគឺអត់សមគួរក្នុងការសិក្សាក្នុងពេលឥឡូវទេញោមមើលពេលញោមមើលយើងឥឡូវនេះញោមមើលយើងឥឡូវយើងល្ងង់មកសពមកគ្រប់រស់នៅក៏ពិបាកអីក៏វាក់ប្រទេសមានបញ្ហារឿងរ៉ាវក៏ច្រើនអ្វីដែលត្រូវរៀនណាអ្វីដែលត្រូវស្វែងយល់ពីរឿងសង្គមចំណេះផ្នែកសង្គមក្តីចំណេះផ្នែកពធក្តីតើតែចំណេះហ្នឹងវាតកតងជាមួយនឹងរឿងបច្ចុប្បន្ននេះយើងរៀនទៅហើយយើងស្វែងយល់ទៅហើយយើងតាមដានទៅហើយនោះវាចេញជាផ្លែជាផ្កាជួយលុបបញ្ហាក្នុងពេលឥឡូវតែបើញោមគិតអត់គិតអញ្ចឹងអត់បែងចែកអញ្ចឹងដឹងថាឲ្យតែមេរៀនរបស់ព្រះអញត្រូវស្វែងយល់ទាំងអស់ជួនកាទៅបញ្ហាកកោក្តីដោះស្រាយមិនបានផងសង្គមរបស់ខ្លួនឯងមិនគិតផងមួយថ្ងៃមិនគិតទៅដេញដោលសួរចុះភពមានប្រមាណចក្រវាលនោះមានប្រមាណហើយឋានព្រំមានប្រមាណហើយគេរស់នៅមិនវាមិនមែនមិនន័យថាយើងដឹងលឺរឿងនឹងហើយសាប់តែខុសទេប៉ុន្តែវាអត់សមគួរក្នុងការដឹងឯងក្នុងពេលឥឡូវអញ្ចឹងបាននិយាយថារឿងនឹងបើទោះបីជាមានប្រយោជន៍ប៉ុន្តែបើវាខុសកាលទៅវាអត់វាដូចអត់ប្រយោជន៍ចឹងយើងសពថ្ងៃនេះវាលំដាប់ចលែនចង់និយាយអញ្ចឹងខ្ញុំវាលំដាប់ចលែនវាគួរណាស់តែស្វែងយល់អំពីរឿងដីអច្ឆនៈហ្នឹងសិនពួកខ្លួនឯងនៅដីនោះតើដីណាគួរនៅដីណាមគួរនៅដីខែប្រាំងនៅមិនដីខែភាសានៅមិនណាវាគួរតែស្វែងយល់រឿងហ្នឹងសិនទៅដល់ពេលយើងផុតឋានៈពេលចលែនហ្នឹងទៅអាហ្នឹងយើងមានរឿងត្រូវសិក្សាតទៀតអញ្ចឹងណាតែបើយើងឲ្យទៅថាមេរៀនរបស់ព្រះដល់ទៅស្វែងយល់គ្រប់ទៅរឿងអញ្ចឹងខ្ញុំមួយជីវិតរបស់ញោមហ្នឹងអត់ទាន់បានប្រើចំណេះហ្នឹងឲ្យចេញជាប្រយោជន៍ផ្លែផ្កាផងក៏វាអស់បាត់ទៅវាអញ្ចឹងណាដូចញោមម្នាក់ខ្ញុំក៏ទៅព្យាយាមសួរដេញដោលបលីអ្នកមោតៃស័កអ្នកមោស្អីណាបលីហ្នឹងមកពីណាពីណាហើយគាត់ដេញយសពឃើញភពឃើញចក្រវាលហ្នឹងតើវាស្អីគាត់ថាគាត់យកចិត្តទុកដាក់មែនទេណាញោមគិតមើលបើញោមទៅស្វែងយល់មួយថ្ងៃមួយថ្ងៃទៅស្វែងយល់តែរឿងចឹងចឹងសួរថារឿងចង់ចង់ដែលញោមស្វែងយល់ហ្នឹងវាជួយដោះស្រាយរឿងឥឡូវបានទេឥឡូវចេះតែលិចចឹងហើយចំណេះដែលរៀនមកស្អីដែលព្យាយាមស្វែងយល់ហ្នឹងគ្មានប្រការបានអីទាំងអស់យើងបានជាលោកឲ្យថិតនៅក្នុងលក្ខខណ្ឌថារឿងហ្នឹងបើទោះបីមានប្រយោជន៍ចង់និយាយថាអាចចេញជាប្រយោជន៍ស្អីមួយប៉ុន្តែឲ្យវាសមកាលនឹងផងខ្លួនឯងថិតនៅក្នុងឋានៈដែលត្រូវព្យាបាលរោគបច្ចុប្បន្ននេះយើងរស់នៅវាលំបាករោគអាមីសាក់សុកវាមិនបានសក់ដែលកើតចេញពីការមានស៊ីកែលោកខ្ញុំមិនយល់ណាសក់ដែលកើតចេញពីការមានស៊ីមានចុកគ្រប់គ្រាន់
មិនមែនថោកទាបដូចឆ្កែឆ្មាទេសក់ដែលកើតចេញអំពីការមានទ្រព្យចាយវាយពេលឈឺពេលថ្កាត់តម្រូវការផ្សេងផ្សេងសក់ដែលកើតចេញពីការមិនជាប់ជំពាក់មិនជាប់បំណុលជនដទៃមិនត្រូវបានគេរឹបគេអូសគេប្រើប្រាស់សក់ដែលកើតចេញពីភាពអិសរៈមិនជាកញ្ចាស់មិនជាខ្ញុំរបស់គេសក់ដែលកើតចេញពីការរស់នៅមានសុវត្ថិភាពមិនត្រូវបានជនដទៃនឹងបៀតបៀនការពារខ្លួនបានសក់ដែលកើតចេញពីសុខភាពល្អមិនមានអាហារបំពុលមិនមានគ្រឿងបំពុលសក់ដែលកើតចេញពីការដេកដើរឈរអង្គុយគ្មានអនាបៀតបៀនក្តីសក់ទាំងអស់ហ្នឹងយើងធ្វើអត់បានផងយើងវាធ្វើអត់បានញោមដល់ពេលអញ្ចឹងញោមដឹងថាស្ថានភាពរបស់ខ្លួនក្នុងពេលឥឡូវហ្នឹងគឺយើងអត់ស្ាងនឹងបានទេយើងត្រូវដោះនឹងសិនបើដោះនឹងបានទេស្អីស្អីក៏ទៅបានដែរដូចយើងឡើងកម្មចដាអញ្ចឹងតែជាន់ទី1យើងជាន់បានតែជាន់ទី2ក៏ជាន់បានដែរដល់ពេលអញ្ចឹងចំណេះវិជ្ជាដែលញោមទៅព្យាយាមយល់អំពីមេរៀនរបស់ព្រះញោមតើតកន្លែងនឹងនឹងវាអាចយកមកប្រើជួយលុបបំបាត់អាបញ្ហាបច្ចុប្បន្ននឹងសិនចាំយើងស្វែងយល់វាបើសិនតែយើងនេះត្រឹមមកថារស់មិនស្គាល់បន់មិនស្គាល់បាបមិនដឹងឡានល្អណាក្រក់ពងពេលមិនដិតយ៉ាងម៉េចមិនទាន់នឹងយល់កន្លែងនឹងផងមិនទាន់តែចេះរសាខ្លួនការពារខ្លួនយ៉ាងម៉េចផងហើយសັບតកវត្តចោលរឿងនឹងទៅស្វែងយល់ឯណារឿងព្រំរឿងអីណាចុះឈៀនមានប្រមាណហើយអ្នកកើតឈៀនទី1បានឈៀនទី1នឹងទៅកើតភពណាភពណាចឹងមកជីវិតនឹងរវល់ទៅរឿងចឹងចឹងសួរថាយកមកប្រើបានយកមកប្រើបានដល់ពេលចឹងនេះចេះលិចណាពេលវេលាចេះតែចំណាយទៅយល់ហ្នឹងប៉ណ្ណអាក្រោមចេះលិចហើយលិចចឹងអានោះក៏ប្រើបានអានេះក៏ប្រើបានវាអញ្ចឹងណាដល់ពេលចឹងរឿងបាលីនេះមួយបាលីមានអត្ថាមិចមានអត្តន័យយ៉ាងណាយ៉ាងណាអីដែលវាឆ្ងាយអំពីរឿងដែលខ្ញុំត្រូវយល់ណាឬមួយក៏រឿងភពផ្សេងរឿងស្អីរបស់ខ្ញុំនោះវាអត់សមគួរដល់យើងនេះទេដូចរឿងឈានរឿងសមាបត្តិរឿងវិមុតទីសក់អីចឹងវាមានប្រយោជន៍សម្រាប់ពួកអ្នកដល់កម្រិតនោះហើយដោយពួកអ្នកដែលផុតគេទទួលបាននៅសាមីសក់ហើយណាអាមីសក់នឹងគេមានគ្រប់គ្រាន់ហើយឥឡូវនេះគេឈោងចាប់នៅបរមត្តសក់ចាប់ផ្ដើមដល់ការនឿយណាយកម្មគុណជាន់លំដាប់ទី1បានរកអាមីសក់ឃើញឥឡូវនេះគេចាប់ផ្ដើមលះបងគេចាប់ផ្ដើមអប់រំចិត្តអានឹងគេអាចនឹងស្វែងយល់រឿងហ្នឹងការស្វែងយល់ពីរឿងឈានរឿងសមាបត្តិហ្នឹងវាមានប្រយោជន៍ដល់ផ្លូវចិត្តរបស់ពួកគេប៉ុន្តែពេលយើងនេះរត់នៅរត់តោះអញ្ចឹងវាគួរតែទៅព្យាយាមយល់មេរៀនរបស់ព្រះកលៃណាដែលវាអាចទាញយកមកប្រើចំនឹងរឿងយើងឥឡូវអញ្ចឹងណាវាអញ្ចឹងណាញោមអាត្មានិយាយនឹងចង់ឲ្យញោមយល់ទេថាមេរៀនរបស់ព្រះទោះបីជាមានប្រយោជន៍ក៏ដោយគ្រប់កលៃក៏ដោយប៉ុន្តែបើវាឆ្ងាយអំពីបញ្ហាដែលយើងត្រូវយកមកដោះស្រាយណាប្រយោជន៍ទាំងអស់នោះចាត់ទុកដូចជាអត់ប្រយោជន៍ទៅវិញមានន័យថាប្រើការបានហើយបើយើងចំណាយពេលមួយជីវិតព្យាយាមយល់តែរឿងនោះប្រើការបានអញ្ចឹងមានន័យថាម៉េចមានន័យថាយើងធ្លាក់ទៅក្នុងរឿងវានេះហើយដល់ពេលអញ្ចឹងខ្ញុំចំណេះវាជាលើលោកនេះណាមិនមែនបានន័យថាយើងត្រូវតែដឹងគ្រប់តែរឿងត្រូវស្វែងយល់គ្រប់តែរឿងអានេះក៏រៀនអានោះក៏រៀនអត់ស្គាល់លំដាប់មុនក្រោយអញ្ចឹងដឹងតែពីសវ៉ាយកអញ្ចឹងទៅវាយ៉ាប់ចំណាយពេលច្រើនឈឺក្បាលច្រើនហត់នឿយច្រើនហើយយកប្រើការបានទៀតអាក្តីវានេះចេះតែធំទៅបានដោះស្រាយណាយ៉ាងបានជាលោកថារឿងហ្នឹងបើទោះបីជាមានប្រយោជន៍រឿងប៉ិតប៉ុន្តែឲ្យវាសមកាលផងពាក្យថាសមកាលមិនមែនថាអូយើងស៊ីបាយស៊ីទឹករួចហើយពេលនេះជាពេលសម្រាប់បានយើងត្រូវរៀនយ៉ាងណាពេលយើងធ្វើការយើងមិនអាចរៀនបានទេពេលយើងនៅក្មេងមិនត្រូវរៀនបានទេយើងដល់វ័យត្រឹមណាបានត្រូវរៀនបានត្រូវកាលអត់មែនអញ្ចឹងទេតើទៅកន្លែងស្ងាត់បានសមគួរដល់កាលនៅជុំគ្នារៀនបានទេអីចឹងអត់មែនអញ្ចឹងទេការរៀនសូត្រនៅក្នុងគ្រប់ស្ថានភាពមិនថាយើងស្ថិតនៅក្នុងឋានៈជាស្អីពេលវេលាប៉ុណ្ណាក៏ដោយឲ្យតែឆ្លៀតបានរៀនទៅប៉ុន្តែអាពាក្យថាត្រូវការហ្នឹងលោកចង់និយាយថាចំណេះវិជ្ជាពួកខ្លះយើងរៀនទៅបានត្រឹមតែរសាទុកដឹងទៅទុកប៉ុន្តែវាយកមកប្រើអត់បានទេព្រោះវាអត់មានចាំបាច់ត្រូវប្រើដល់ពេលអញ្ចឹងហាក់ដូចជាអត់ប្រយោជន៍អញ្ចឹងយំវាតរថាអើយើងផុតអាលំដាប់ទី1ហើយឥឡូវយើងដល់លំដាប់ទី2ហ៎ស្រុកយើងវាស្រួលស៊ីចុកគ្រប់គ្រាន់មានពេលវេលាកម្មគុណដើរហៅដោយប្រទេសគេនឹងវាសອບគ្រប់ហើយមានបញ្ហាទេដល់ពេលអញ្ចឹងពួកអ្នកណាដែលនឿយណាយនឹងការកើតណាកើតហើយកើតទៀតកើតហើយកើតទៀតងឿយណាយពេកស៊ីដេកងាប់អញ្ចឹងនឿយណាយក៏ចាប់ផ្ដើមស្វែងយល់អំពីមេរៀនរបស់ព្រះតេតងរឿងការអប់រំចិត្តធ្វើយ៉ាងណាទៅអប់រំចិត្តយ៉ាងណាទៅឲ្យងាប់ម្ដងទៅលែងមានការកើតហ្មងនឿយណាយនឹងការកើតណាអានឹងពួកគេត្រូវស្វែងយល់រឿងនៅពីនេះប៉ណ្ណដល់ពេលយើងវិញយើងវិញអាលំដាប់ចលេនេះអត់ព្យាយាមដោះស្រាយកន្លែងនឹងសិននេះគិតតែពីរឿងទៅដល់ណាទៅដល់ណីចឹងហើយបើគេចោទទៅថាខុសហើយយ៉ាងម៉េច
ខ្ញុំរៀនយ៉ាងខុសហើយខ្ញុំរៀនយ៉ាងមានទោសដែរខ្ញុំរៀនយ៉ាងទុច្ចរិតឯងមេរៀនមិនមែនមេរៀនព្រះគេមិនបានថាយ៉ាងឯងប៉ុន្តែគេចង់និយាយថាបើអ្នកព្យាយាមចំណាយពេលទៅយល់រឿងនុងនុងទៅវាប្រើកាសក្នុងពេលឥឡូវបានដល់ពេលអញ្ចឹងអ្នកកំពុងតែលិចនៅក្នុងរឿងឥឡូវនេះបញ្ហាជាទៅធំធំទៅអាចចំណេះវិជ្ជាដែលរៀនវាប្រើកាសក្នុងពេលឥឡូវអត់បានអញ្ចឹងគួរតែព្យាយាមយល់មេរៀនព្រះកន្លែងណាចំណុចកន្លែងណាដែលទាញយកមកប្រាស់ក្នុងពេលឥឡូវនោះឲ្យបានហើយចាំយើងឡើងដំណាប់តទៅដូរតិចខ្ញុំប្រចាំថ្ងៃយកម្នាក់ហ្នឹងគាត់ទៅសួរអំពីរឿងបលីអ្នកមោតៃស័កស្អីណាមគ្គអុស្អីស្អីរបស់គាត់នោះគាត់ទៅលើអាចារ្យម្នាក់គេហៅថាអាចារ្យកៀងណាតាកៀងខ្ញុំដឹងលើតាកៀងគាត់ខ្ញុំណាស្គាល់តាកៀងតាអីមួយដែលទុកសក់ត្រឹមនេះណាមិនចាស់ប្រមាណទេគាត់ហ្នឹងទុកពុកមាត់ទុកអីអើមអើខោមខោរបៀបដូចមនុស្សព្រៃនោះតាហ្នឹងដើរនិយាយប្រមើប្រមេយតាផ្ទាំងថ្មកើវត្តអ្នកដើរបកស្រាយចេះតែដើរទៅគាត់ទៅសៃប្រាសាទតាហ្នឹងគាត់ឃើញថ្មតាណាទៅឲ្យតែគេសួរមិនដែលតល់ទេចេះតែនិយាយអាប្រវត្តិសាស្ត្រគេចារពីសង្គ្រាមពីស្អីពីស្អីខ្មែរយើងវាយជាមួយចាមហ្នឹងណាចាមប៉ាហ្នឹងរូបសំណាក់អីទាំងម៉ានម៉ានគាត់ទៅបកស្រាយណាគាត់ហើយទៅសួរព្រះអង្គណាបារមីអង្គណាគាត់ចេះតែនិយាយឲ្យពួកអ្នកស្ដាប់អត់ដឹងទេជួនកាលសិស្សនិស្សិតទៅស្ដាប់គាត់ឃើញគាត់និយាយទៅទៅដូចគាត់បកស្រាយរឿងបរាជ័យបរៈជ័យអញ្ចឹងណាម្នាក់ហ្នឹងគេសួរថាតើបរាជ័យហ្នឹងមានន័យថាម៉េចអាអ្នកសួរគេនិយាយត្រូវគេថាបរាជ័យដល់ពេលគាត់ហ្នឹងអូក្មួយពាក្យថាបរាជ័យព្រោះថាហ្នឹងវាមិនត្រូវផងទៅថាបរាជ័យណាទៅវិញគេសួរបរាជ័យហើយគាត់ហ្នឹងថាបរាជ័យមិនត្រូវគាត់ថាបរាជ័យគាត់ថាជ័យជំនះនៅខាងមុខតានោះអាពាក្យថាបរាជ័យវាទៅឈ្នះខាងមុខទៅវិញគាត់ថាម៉េចអាជ័យជ័យវាឈ្នះដល់ពេលបរៈបរាហ្នឹងបរាបរាហ្នឹងប្រែថាខាងមុខអញ្ចឹងគេថាគាត់ថាឈ្នះខាងមុខហ្នឹងហៅថាបរាជ័យអាពាក្យថាបរាជ័យខ្ញុំសំបីកូនក្មេងលេងគប់វងពេលដែលវាចាញ់ហ្នឹងក៏វានិយាយបានដែរវាយល់ដែរអូថ្ងៃនេះបរាជ័យមិនន័យថាវាចោះចាញ់វាខាតបងវាខូចវាខាតភាសាបាលីជ័យជ័យហ្នឹងប្រែថាឈ្នះប្រែថាដល់គោលដៅដល់ពេលពាក្យថាបរាហ្នឹងណាក្នុងអត្ថសាបសូន្យបរាបរាក្នុងអត្ថទៀបថោកក្នុងអត្ថសាបសូន្យអវជាណេក្នុងអត្ថសាបសូន្យទៀបថោកថយចុះដនដាបទៀបចុះក្រោមហើយបារានឹងវាជាឧបសគ្គកាលណាវាដាក់ពីមុខពាក្យថាជ័យនឹងវាមានឥទ្ធិពលក្នុងការកាច់បំបាក់ឬគេហៅថាទាញអត្តរបស់ជ័យនឹងឲ្យមកតាមវាដល់ពេលអញ្ចឹងបារាបូកនឹងជ័យនឹងមិនមែនទៅជាឈ្នះទៅជាសាបសូន្យវិញទៅជាចាញ់ទៅជាអីខូចបងអញ្ចឹងវិញណាដល់ពេលគាត់ទៅនិយាយពីរឿងឈ្នះខាងមុខហើយគាត់នឹងដាក់បកស្រាយទៅយ៉ាងយកពាក្យខ្មែរដែលគេមាននៃគ្រប់គ្រាន់ដែលគេត្រូវហើយនឹងចេញមកទៅពីទៅពីប៉ាត់ណាប៉ាត់ណៃចូល YouTube ផងចូលផេកផងដល់ពេលគាត់យកចិត្តនិយាយអ្វីណាដែលវាផ្លែកផ្លែកណាដល់ពេលយើងពួកមនុស្សដែលល្ងង់ឲ្យតែឃើញណាអ្វីណាដែលខ្លួនឯងវាមិនដែលលើហ្នឹងចាត់ទុកថាអស្ចារ្យដែរភាពអស្ចារ្យរបស់មនុស្សល្ងង់គឺអ្វីណាដែលផ្លែកបំផុតមួយជីវិតរបស់អញតែលើសោះអាហ្នឹងណាមិនតែលើអាណានិយាយសោះឲ្យតែនិយាយគាត់ថានឹងអស្ចារ្យហើយចេះតែចំណូលស្ដាប់ទៅនាំគេពលពេញទឹកពេញដីឲ្យកូនសិស្សរបស់គាត់កើតមកប្រងព្រឹត្តទៅដើរទៅយល់សពនឹងដេកប្រមើប្រមាយហើយយកពាក្យហ្នឹងមកសួរលោកស្អីគេនឹងស្អីគេនឹងដេកជាសពឃើញអីឃើញអីខ្ញុំទៅដែលអាត្មាថាការស្វែងយល់ទាំងអស់ហ្នឹងខ្ញុំវាយកប្រើការបានទេចំណេះវាជាពួកខ្លះយើងរៀនទៅហើយបានត្រឹមតែបំផ្លាញខ្លួនឯងប៉ុណ្ណោះរៀនទៅហើយទៅចេះទៅធ្វើចោលតែហ្នឹងវាជាបំផ្លាញខ្លួនវាជាពួកខ្លះរៀនទៅហើយខាតបងទៅទេខាតទៅពេលទេអត់មានប្រើការឯបានទាំងអស់វាជាពួកខ្លះមានប្រយោជន៍មានប្រយោជន៍ប៉ុន្តែអត់ទាន់សំគាល់ដល់កាលដូចអាត្មានិយាយខាងដើមអញ្ចឹងវាជាពួកខ្លះហ្នឹងមានប្រយោជន៍ប៉ុន្តែវាអត់សមគួរដល់ការដែលយើងនៅក្នុងឋានៈទៀតយើងទៅយល់នៅវិជ្ជាណាដែលវាមិនទាន់គួរប្រើណាដល់ពេលយើងបានត្រឹមតែរៀនហើយរសារទុកប្រើបានទេកូនខ្មែរសពថ្ងៃប្រសិនបើសិក្សារឿងសង្គមក្តីសិក្សារឿងអក្សរសាស្ត្រក្តីប្រវត្តិក្តីសិក្សារឿងបច្ចេកទេសក្តីសិក្សាមេរៀនរបស់ព្រះក្តីតើតើវាចំណេះវិជ្ជាទាំងអស់ហ្នឹងអាចចម្រាញ់មកយកប្រើជាប្រយោជន៍ដើម្បីដោះស្រាយរឿងឥឡូវហ្នឹងសិនណាមិនថាញោមទៅរៀនផ្នែកធម៌ក្តីមិនខាតបងទេពួកនិស្សិតទៅស្វែងយល់មេរៀនរបស់ព្រះល្អប៉ុន្តែរៀនឲ្យចំមេរៀនកន្លែងណាដែលវាអាចយកមកជួយបំបត្តិបញ្ហាក្នុងសង្គមរបស់ខ្លួនណាដល់ពេលយើងបំបត្តិបញ្ហានឹងអោះយើងស្រួលបោដោយតែគេអញ្ចឹងហើយអានឹងយើងមានលំដាប់ដែលត្រូវរៀនទៀតមិនអញ្ចឹងឯតណាក៏ចាំងថ្ងៃដែរអ៊ីស្រាអែលទៅមិនបានរៀបចំស្រួលបោឡាយឡាយវាថ្ងៃមកអញ្ចឹងដ
đó bên chân ở ban chia bảy giáo tê chấm này phải chia ở nâng vì miền bảy giáo đại dương mình toàn tự đòn đó bây giờ những ban riêng trong mà tục mình ai prà cả ban hai bàn hai chia thông bên chân này đó bên chân nơi không miền bên bờ bảy tham gia trong dây tháp bên nhôm phai nhôm nhôm trơ phai nhôm miền bên na đại ai tiền trong một prà trong sừng cung dương bàn luôn là tê sna có trơ tê rương na đại ai trong một prà trong sừng cung dương bàn bà riêng bờ bờ ta rừng còn từ dù nó có ban tâm tham mặt đằng nhau cho còn tai rừng đại dương từ đằng nó cứ rừng đại bị kệ này à phục vụ đại tiệm tàu nó phải đây tiệm tàu nó ấy dương là này nó bị ai chú đó sai rừng bờ tây dương bản về trắng nhau bờ dương chấm nai bờ chỉ vật bờ dương từ riêng từ rừng tiền tham mò từ rừng ấy na đại bị cọp rọ mờn nam một nóng dù thà bị khỏi đại riêng chóng tôi chờ đất tham bên tôi chờ đất bàn tay chấm nai từng ngọn nóng cả đằng từng ngọn nóng ắt ban dấu từ lúc của ban pành hà nông sự cung đi tê prà cả ban tê về trắng nhau đã bây giờ cua tại riêng miền na đại vì miền bây giờ nó cá prapra nông rừng sừng cung giờ là gì đấy nè riêng thoa cồn chẳng đại nè riêng sừng cung cồn chẳng đại miền chẳng anh nhung nhiều mình miền tha từ tại riêng khúc rừng này nhung mưa bơ sam put á về đẹp ong tra đằng chiều put á rừng na có ong đằng bàn đây put á rừng na có bơ sam put đằng bàn đây còn đây miền đằng khúc pê lì miền tha nông cua các bao bao ong ngay đằng khúc tả mau khúc tả pê xây có đằng khúc tả rừng hãy đăng kêu tập bên mình chẳng ai miền Nam khai vô cho lòng tháp Phật đi sắp bay nhu bị tháp sắp bay nhu đăng sập ô bên này thầy dựng đầy đa trường cùi thời tiếng của màn Phật đăng tặng oai trận anh của Phật đăng mẹ ông bên chẳng ai nè đó là Phật ông trong đăng bản đăng và là miền Nam khai quạt trong bẹp khuôn chỉ mùi khuôn quạt chỉ mùi Phật quạt tháp quạt sắp bay nhu đấy quạt đăng kêu tập đường thì số thằng này đăng đại nhóm công miền này nhiên là tia sanh đăng kêu tập đường chứ sai có đăng sai có đăng group mong đăng group về liền đầu về những cái thanh này riêng ở phải giáo riêng cái đề cho mui cái này riêng một con cái bài cái tức cái châu một tụng mui tân anh đăng đây chẳng nói thì sao mình kèm cả miền trắng nhá và sang quân mình mới đăng group tại riêng tề group tại pê đây cứ riêng na đây phong trong đăng bàn phong đăng hai phong chưa được đăng riêng miền phải giáo tiền đăng bàn này tra đăng plem đăng phong chập vô sập chơi mà đáy nửa lười play nửa không phải đầy đăng hỏi một số bị khâu từng lại thả tao sạc chơi nó không đầy nó hay nó sạc chơi đại chưa được phải đầy nó mùi ná biên dùm luôn tràn chiếc bị khâu prap tha vì mình cố đọc ca priệp thiết tế bóng lạc chơi nó đầy bóng bóng bị tách bị ai sạc chơi đầy lưu phải đầy nó bị tràn lăng nè và xa một bóng của prap thả chấm này vì chiếc đại miên phải giáo để cố ta sạc lô sạc xa nó nhúng vì xa máu nó sạc chơi nó lưu bát đáy nó bộ mà tới à rương đại ọt bánh giáo nó ta tha cốt đăng đăng đai bàn tay vì xa máu nó sạc chơi lưu phải đầy nhúng hỏi nó không nơi không mà khắc đáp đây đại miền bây giờ nắng nhá miền làm đáp đây trời liên tiệt mình mấy bên đây tháp chụp bút đất xa sơn đất lên mà ngày lắng bao trăm ho chất ao dồi cột ta rừng anh đi cô riêng anh đi cô riêng anh đi cô riêng cua tại riêng miền riêng nát đấy ai giờ mà prang nông pe lại được sẵn nhầm đã về dựng đọt sài ông pi rừng anh mi xã sọc mang bàn sẵn á thừa sọc cả chợ bon ao bị cát sẵn á nhầm anh nông miền làm đáp đây trời liên đấy đó nè về bờ lia của miền lôi chai của miền sọc của phep còn là o sơn thì sọc của miền ấy của miền đang tới chập đá mà tất cả ông rôm chất bạc mật đồ vi pas sana sma thị chi diêm dù mê riêng na đại vị chơi chơi có vị nghi tam nâng đã bị dương ruột đầy ao tập bên cặp bè chẳng ạ cả ruột cụp tập khe chẳng vía mình ai thừa rương nước bàn tì miền chẳng á những bàn thì kế ở đến ta lùm đạp atma kron là prab ở nhóm bàn cật bàn đăng tì tha bờ nhôm từ riêng mê riêng bỏ phong mê riêng bảo bộ bốt, cô xoay anh dô mê riêng ná đai vì chỗ cho bôi dân công dương đường phòng. Sơ xa lá, ta riêng bị bộ bốt ở xa, cái đây, à xo xa, cái đây. Riêng xa ấy đai chi châm nay dân công nâng á. Ao vì xì xứng vã cho mỗi nâng rướng ở lại đường phòng. Riêng ta hỏi nâng ách lúc bánh hà nâng bánh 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 bánh. Mình mên chê ta riêng tới ớt cầm nót khát đen ạc miên bán pra ấy xong chê ta riêng nâng tứ. Dương viện miên pê cực rõn nâng cả đọc xa đường dân công, mình chẳng hả nhông. Cô dân công bảo hai sự bàn hà để thông dân kế cứ dân bị lừng ngùng. Đặc biệt dân lừng ngùng tới bàn hà sen của việc bắt tóc bị lừng màu dân tam lục mũi bị sờ mùi tam lục mũi bị sờ mùi đôi dân sau cái đường khăn ngang sau mà sờ bị dân này vì miền chiết bồi tràn dân lép tham cặp bé ai từng chia cặp bé ban mình tách bàn tay bị đo từ của biển thật tham chia ban của biển tới vì ai từ chia na à lệ say na sen tham tiệt bàn hà na cái thật tham bè lép mùi hơi cái chư mùi tiệt đã bị mua hai thông bảo vệ màu vì dân bị xoay và quan riêng cây hàng khổng vì miền chiếc bồ chẳng vì cua ta lếp tháng năm đã bị bắt chiếc bồ lưng sát bàn à rốt xe xe nó bị được sát tới tam đừng
អញ្ចឹងនៅខ្មែរយើងហ្នឹងថាយើងមានបញ្ហារឿងស៊ីចុកមិនមានលុយចាយគ្រប់គ្រាន់សុខភាពមិនសូវដូចគេអញ្ចឹងណាឆ្លួរប្រកែកគ្នាច្រើនតែនៅអូស្ត្រាលីខ្មែរយើងបានប្រសើរបន្តិចហូបចុកអីគ្រប់គ្រាន់អីចឹងទៅមានលុយមានកាក់ចាយសុខភាពប្រទេសគេមានច្បាប់ត្រឹមត្រូវជាងយើងប៉ុន្តែអារឿងចំនួនផ្លូវចិត្តដូចយើងអញ្ចឹងសង្ស័យគ្នារង្គាលគ្នាចាក់ចុចគ្នាចែកបាក់ពួកគណៈមិនដឹងជាណាណាល្អណាអាក្រក់មិនដឹងជាសាសណាសាសអីចឹងលោកក៏ឆ្លោះមួយកុហកក៏ឆ្លោះមួយលោកចែកដែនដីគ្នានឹងដូចខ្មែរយើងមានខុសទេជំនឿស្អីស្អីដូចគ្នាទាំងអស់ដែលអាត្មាថាវាអត់ជាទេដោយសារយើងល្ងងយើងទៅនៅក្នុងទីណាក៏មានអ្នកតាមបែងបាក់ដែរវាអញ្ចឹងខ្ញុំអញ្ចឹងគួរតែរៀនពីរឿងស្អីណាដែលវាជួយព្យាបាលអាភាពល្ងងរបស់យើងវាត្រូវក្នុងរឿងសង្គមឥឡូវនេះអាចធ្វើយើងលុបបំបាត់បញ្ហាក្នុងសង្គមឥឡូវនឹងគួរតែរៀនឡើងហ្នឹងមិនមែនថាមេរៀនពធព្រះអង្គរៀនគ្រប់តកឡៃទេមិនអញ្ចឹងទេបើញោមរៀនអញ្ចឹងចំណាយពេលយូរហើយប្រើការអីអត់បានទេខ្លួនឯងក៏ចេះតែលិចលិចទៅសង្គមចេះតែលិចទៅវាបាក់អញ្ចឹងយ៉ាងមិនថារឿងបល័យអ្នកមោតៃស័កស្អីណាភពណាចក្រវាលហ្នឹងបាច់ទៅស្វែងយល់ទេរឿងចង់ចង់នោះអាត្មានិយាយប៉ុណ្្នឹងទេណាញោមចង់និយាយអំពីចំណេះវិជ្ជាដែលគួរតែរៀនវាមិនមែនថាយើងត្រូវតែរៀនគ្រប់តែរឿងទេយើងគួរទុកកន្លែងខ្លះទុកសិនអញ្ចឹងរៀនតាណាដែលវាបន្ទាន់វាចាំបាច់ជួយយើងបានហ្នឹងគួររៀនមកធ្វើការឡាយប៉ុណ្្នឹងទេញោមដោយសារយប់មិនបានឡាយវានៅនេះសៃសេវាខ្សោយមកខាងជន់បត់ថ្ងៃនេះសេវាល្អអាយុបន្តិចដាច់ដាច់ញោមអាចសួរនាំបានទេញោមខ្ញុំអាចសួរនាំបានហើយការសួរនាំក៏នៅក្នុងគោលការណ៍ហ្នឹងដែរយើងសួររឿងណាដែលវាពិតមានប្រយោជន៍ត្រូវកាលពាក្យថាត្រូវកាលដោយអាត្មាបញ្ជាក់អញ្ចឹងថាយើងរៀនទៅហើយហ្នឹងអាចយកចំណេះវិជ្ជាហ្នឹងទៅដោះស្រាយបញ្ហាក្នុងរឿងឥឡូវនេះដែលវាកើតក្នុងពេលឥឡូវនេះគេហៅត្រូវកាលអាហ្នឹងមិនមែនបែរថាងពេលនេះខ្ញុំកណាកំពុងរវល់ការងារកំពុងធ្វើការអញ្ចឹងមិនមែនត្រូវកាលរៀនធម៌មិនមែនអញ្ចឹងទេបើកឡានក៏ដោយធ្វើការក៏ដោយកំពុងទៅហូបបាយក៏ដោយកំពុងទៅស្អីក៏ដោយតែឆ្លៀតស្ដាប់បានឆ្លៀតគិតបានហ្នឹងក៏ត្រូវតែស្អាប់ដែរបើយើងទៅអង្គុយចាំថោតើតើខ្ញុំទៅនេមកសពមកគ្រប់សល់ពេលវេលាមិនធ្វើអីសោះទៅស្ដាប់ហ្នឹងវាគ្មានពេលទេវាគ្មានពេលទេមិនមែនត្រូវកាលបណ្ដៃថាអញ្ចឹងទេពេលណាក៏អាចរៀនបានពេលណាក៏អាចសួរនាំក៏អាចដេញដោលបានដែរប៉ុន្តែចំណេះវិជ្ជាហ្នឹងឲ្យវាត្រូវនឹងបញ្ហាឥឡូវនេះគេហៅថាឲ្យត្រូវកាលគឺអញ្ចឹងឥឡូវខ្ញុំសួរនាំបានទេខ្ញុំអាចខ្ញុំអាចសួរនាំបានអាត្មាឡាយមិនយូរទេដូរទៅទៀតរបស់មិនបានមនុស្សស្លាប់ទៅហើយតាំងម៉ោង1យប់ដល់ម៉ោង10ហេតុអ្វីមានទឹកភ្នែកហូរទៀតអើយញោមខ្មោចងាប់ទៅហើយវាគ្មានប្រយោជន៍ដែលយើងត្រូវយល់ទេរាងកាយរបស់មនុស្សនោះណាដែលវាងាប់ទៅហើយនោះណាវាមានការប្រែប្រួលដោយសារធាតុវាស្មើក្នុងរាងកាយរបស់យើងវាមានធាតុ4ដល់ពេលវិញ្ញាណរលត់បាត់ទៅណាអាធាតុទាំង4នោះវាចាប់ផ្ដើមចែកជើងគ្នាប៉ុន្តែវាអត់ទៅទាំងអស់ដល់ពេលយើងវាចាប់ផ្ដើមរត់ទៅតឹងទៅតែងណាវាបង្កើតទៅជាអាការៈធ្វើកាយរបស់យើងហើមប៉ោងហៀរទឹកភ្នែកហៀរអីចឹងទៅមកអំពីនៅក្នុងរាងកាយរបស់យើងវាមានធាតុ4ពេលដែលវិញ្ញាណរលត់បាត់ទៅអាធាតុ4វាត្រូវចែកគ្នាទៀតប៉ុន្តែពេលវាចាប់ផ្ដើមចែកគ្នាវាមិនទាន់ចែកគ្នាទៅណានោះដល់ពេលយើងវាទៅតឹងទៅតែងវាយល់ហ៎អញ្ចឹងបានជារាងកាយរបស់មនុស្សដែលស្លាប់វាធ្ងន់ជាងមនុស្សរស់ព្រោះកាលណាយើងនៅរស់វាមានធាតុខ្យល់នេះច្រើនធាតុខ្យល់ហើយនឹងធាតុភ្លើងវាច្រើនអាធាតុខ្យល់និងធាតុភ្លើងនឹងវាជួយធ្វើឲ្យកាយនឹងស្រាលដូចយើងធ្លាក់ទឹកអញ្ចឹងខ្ញុំធ្លាក់ទឹកទៅវាអាចណែបានប៉ុន្តែពេលវិញ្ញាណរលត់ទៅចិត្តរលត់ទៅនេះអាសមុទ្រឋានដែលនាំឲ្យខ្យល់ចេញចូលដកដង្ហើមនឹងវាអត់មានព្រោះការដែលយើងដកដង្ហើមបានហ្នឹងវាយោធានវាត្រូវបញ្ជាដោយខ្យល់នៅបញ្ជាដោយចិត្តមិនន័យថាតើតញោមមានគំនិតដូចញោមប្រងនិយាយអញ្ចឹងតើតញោមមានគំនិតសិនបានញោមនិយាយចេញគ្រាន់តែញោមមានគំនិតទៅចាប់ផ្ដើមខ្យល់រត់ពីពោះឡើងមកលើកកនេះហើយបានចេញទៅនិយាយកើតមែនទេបើបញ្ជាដោយចិត្តទេយើងនិយាយបានទេគ្រាន់តែយើងមានគំនិតមានចិត្តចង់និយាយហ្នឹងចិត្តហ្នឹងបញ្ជានេះធ្វើឲ្យកាយមានសម្ពាធវារឹបវាបញ្ជូនខ្យល់ពីក្បាលពោះហ្នឹងឲ្យឡើងមកកាន់កកហើយចេញជាសម្លេងមក
ប៉ុន្តែពេលវិញ្ញាណរលត់ទៅចិត្តគំនិតលែងមានទៅអាខ្យល់សម្រាប់សញ្ចរវាលែងមានទៅកាយយើងវាដូចដុំថ្មវាធ្ងន់ខាងបតបីធាតុអញ្ចឹងបានជាមនុស្សងាប់ហ្នឹងវាធ្ងន់ជាងមនុស្សរស់នោះដល់ពេលអ្នកខ្លះគាត់មិនយល់នោះគាត់ផ្សែងខ្មៅយកទៅដុតនោះដល់ពេលគាត់ថាការនៅរស់ស្រាលតែមួយមើលទៅប្រហែលជា40គីឡូដល់ពេលងាប់ទៅធ្ងន់នោះធ្ងន់ប្រហែលជាមានយមរេជណាមួយមកអង្គុយលើមឈូសហ្នឹងហើយតែមើលតាមនៅពីក្មេងយល់អញ្ចឹងឯងគេថាមនុស្សខ្មៅមនុស្សខ្មៅងាប់វាក៏ធ្ងន់ម៉េះចាស់ចាស់គាត់និយាយណាថាពេលយើងហែអញ្ចឹងទៅនោះយើងមើលមិនឃើញទេអ្នកមានបនអត់គេមើលឃើញគឺយមរេជមកហែដែរមកហើយនោះមកអង្គុយលើមឈូសនោះឯងជាសែងណាអង្គុយបតុបទៅលើអញ្ចឹងមិនវាធ្ងន់ណាស់នោះណាវាមិនចឹងឯណាវាយមរេជឯណាគេមានពេលមកអង្គុយមើលឯងនោះវាមិនចឹងទេកាយរបស់មនុស្សវាត្រឡប់ដូចជាដុំថ្មអញ្ចឹងតែការយើងនៅរស់ចិត្តនឹងវាបញ្ជាឲ្យវាយោធាសញ្ចរនេះខ្យល់វាមិនតែក្នុងនឹងហៅមួយណាខ្យល់មាន6អាមួយថាខ្យល់រត់តាមខ្យល់ដកដង្ហើមចុះ1ដកដង្ហើមឡើង1ខ្យល់តាមគ្រឿងក្នុងចន្លោះពវៀនវតាំងនឹង1អាខ្យល់ដែលបញ្ជាបក់ទៅតាមដៃតាមជើងតាមដសៃនឹង1ទៀតអាខ្យល់មួយប្រភេទទៀតនឹងសម្រាប់យូយូផុសឡើងម្ដងធ្វើយើងចុកពេញរាងកាយនឹងមួយប្រភេទទៀតអាខ្យល់រៀបនឹងស្លាប់នឹងមួយប្រភេទទៀតអាពួកនឹងអាចមានបានលុះតែមានចិត្តដល់ពេលចិត្តវារលត់ទៅសមុតឋានវាលែងមានទៅអាខ្យល់នឹងលែងសញ្ចរកាយយើងដូចដុំថ្មម្ដងបាក់ទៅវិធិធក៏វាធំឡើងអញ្ចឹងណាវាមានណាមួយជួយបន្សាបន្សាលវាអានឹងវាអញ្ចឹងទេវាគ្មានយមរេតណាមកអង្គុយអញ្ចឹងអត់មានទេអញ្ចឹងរឿងចឹងចឹងណាញោមវាអត់មានប្រយោជន៍អីត្រូវយល់ដឹងអីទេរឿងទឹកភ្នែកហៀទឹកភ្នែកហោងមានប្រយោជន៍ស្អីម៉ាកំពុងតែនិយាយរឿងហ្នឹងហើយញោមគួរចំណាយសួរនំដេញដោរឿងណាដែលស្ដាប់ក្នុងថ្ងៃហ្នឹងហើយទោះបីបានបន្តិចប៉ុន្តែអាចយកទៅប្រើក្នុងជីវិតក្នុងពេលឥឡូវហ្នឹងទៅលុបបញ្ហាក្នុងសង្គមនឹងបានណាគួរតែព្យាយាមសម្រុកទៅរឿងហ្នឹងវិញអារឿងចឹងចឹងណាដូចរឿងញោមសួរមិញហ្នឹងចាំញោមទៅណេសិនដូចថាសង្គមយើងគ្មានបញ្ហាទេដូចថាវាមិនដឹងត្រូវរៀនពីអីទៀតព្រោះអត់មានបញ្ហាសោះអាហ្នឹងអាចសួរនាំបានតែចង់ដឹងអញ្ចេះចុះអញ្ចឹងណាបើនៅពេលយើងមានរឿងត្រូវដោះស្រាយកកក្ដីយើងមិនស្វែងយល់រឿងហ្នឹងសិនគាត់ម្ចាស់ជួយបញ្យលខ្ញុំកណាពីពាក្យថាប្រពុតជាទីពឹងមានអត្តយ៉ាងណាពាក្យថាប្រពុតជាទីពឹងណាញោមពាក្យថាពឹងមួយម៉ាត់ភាសាបាលីគេហៅថាសារណៈអ្នកខ្លះគេប្រែថាពុទ្ធាងសណង្កឆាមិមានន័យថាមានប្រពុតជាទីរលឹកអញ្ចឹងមានន័យថាបើយើងមួយថ្ងៃមួយថ្ងៃនឹងឃើញពីគុណប្រពុតព្រះអង្គមានគុណយ៉ាងណាយ៉ាងណាអតិពិសោភគវៈអរហង្គសម្មាសម្ពុទ្ធោអង្គុយតែរលឹកនឹងទៅចម្រើននៅពុទ្ធានុសតិដឹងពីគុណព្រះសិក្សាពីរឿងព្រះទៅឈ្មោះថាបានទីពឹងវាមិនខុសទេប៉ុន្តែវាមានចំណែកតូចមួយទេវាជាចម្រៀកតូចមួយដែលនៅក្នុងនឹងដែរការដែលចម្រើនទៅក្នុងការដែលរលឹកគុណប្រពុតវាធ្វើឲ្យយើងមានមុទិតាចិត្តកើតឡើងសតិកើតឡើងសមាធិចិត្តកើតឡើងអ្នកខ្លះអាចយកពុទ្ធានុសតិនឹងជាកម្មដ្ឋានសម្រាប់ញាណឈានឲ្យកើតឡើងឬធ្វើឲ្យចិត្តនឹងមានសមាធិដើម្បីជាបាននៃវិបស្សនាប៉ុន្តែពាក្យថាមានប្រពុតជាទីពឹងព្រោះហេតុត្រឹមរលឹកគុណព្រះហ្នឹងវាអត់ពេញលេញទេវាជាចំណែកចូលរួមតូចមួយទេដែលហៅថាពឹងប្រពុតណាញោមទី1មានន័យថាយើងដែលជាបុគ្គលល្ងង់ខ្លៅហ្នឹងដែលមិនធ្លាប់ដឹងអីសោះមិនស្គាល់ខុសមិនស្គាល់ត្រូវហ្នឹងបានស្គាល់ខុសស្គាល់ត្រូវស្គាល់ខុសស្គាល់ត្រូវដឹងផ្លូវសុខដឹងផ្លូវទុក្ខដឹងហេតុដឹងផលអ្វីណាគួរមិនគួរហ្នឹងអាស្រ័យរបស់ប្រពុតអាស្រ័យប្រពុតហ្នឹងព្រះអង្គជាអ្នកបញ្ញុលដោយសត្វលោកយើងវាបួនវាអត់ដឹងអីប៉ុន្តែបានប្រពុតបងបញ្យលនឹងទៅអានឹងឈ្មោះថាបានទីពឹងវិប្រពុតប៉ុន្តែយើងអ្នកធ្វើខ្លួនឯងខ្ញុំយល់ទេបើកុំមានព្រះអង្គយើងក៏មិនដឹងធ្វើម៉េចអារឿងធ្វើនឹងធ្វើខ្លួនឯងក៏ប៉ិតមែនហើយប៉ុន្តែបើកុំមានប្រពុតបំភ្លឺផ្លូវយើងក៏មិនដឹងវាអញ្ចឹងណាដល់ពេលយើងប្រយោជន៍ដែលយើងត្រូវបានហ្នឹងឈ្មោះថាបានដោយសារព្រះអង្គអាកន្លែងហ្នឹងគេហៅថាពឹងប្រពុតគឺអញ្ចឹងដូចញោមអ្នកក្រអញ្ចឹងណាញោមវាឃើញអ្នកមានក្បែរហ្នឹងគេរកស៊ីមានបានហើយយើងហ្នឹងវាមិនដឹងតែរកស៊ីមិនវាមិនចេះមិនដឹងហ្នឹងក៏ទៅសួរគេទៅឯងរកស៊ីមិនដាំដុះមិនលក់មិនហៅភ្ញៀវមិនដាក់ទំនិញមិនណាគេមិនមែនជូនទ្រព្យឲ្យយើងទេគេមិនឲ្យអញ្ចឹងទេប៉ុន្តែគេបញ្យល់ដល់យើងថាអ្នកឯងត្រូវធ្វើយ៉ាងម៉េចដល់គេបញ្យល់ដល់យើងយើងស្ដាប់អំពីគេហ្នឹងយើងកើតចំណេះដឹងខ្លួនឯងយើងទៅធ្វើខ្លួនឯងអារឿងធ្វើខ្លួនឯងធ្វើខ្លួនឯងហ្នឹងប៉ុន្តែបើនិយាយតាមហេតុតាមផលមិនមែនបានន័យថាយើងមិនពឹងពាក់គេទេ
វានៅតែពឹងគេចឹងព្រោះយើងវាមិនដឹងយើងទៅសួរគេមិនចឹងមកពីយើងមិនដឹងហ្នឹងបានយើងទៅសួរគេហើយបន្ទាប់អំពីយើងដឹងបានយើងធ្វើប្រយោជន៍កើតចឹងអាប្រយោជន៍ហ្នឹងក៏ឈ្មោះថាបានមកដោយសារគេដែរការពឹងប្រពុតគឺក្នុងន័យហ្នឹងទី1គឺទទួលចំណេះដឹងពីប្រពុតដោយការសិក្សាពីមេរៀនរបស់ព្រះអង្គមកហើយធ្វើខ្លួនឯងហ្នឹងទី1បានទីពឹងកន្លែងហ្នឹងដល់ពេលទី2ការបំពេញបុណ្យកុសលធម្មតាបុគ្គលដែលអស់ចាដែលមានគុណសម្បត្តិគុណធម៌ដោយប្រសាមពុតវាអត់មានទេវាមានតែមួយវាកម្រមានបុគ្គលណាដែលបានជ្រះថ្លាក្នុងប្រសាមពុតថ្វាយទានឬធ្វើអីមួយចំពោះព្រះអង្គណាកុសលដែលកើតក្នុងចិត្តរបស់ពួកគេហ្នឹងអាចរុញច្រានសត្វលោកឲ្យឋិតនៅក្នុងកំណត់ខ្ពស់នេះអញ្ចឹងខ្ញុំដល់ពេលអញ្ចឹងគេនិយាយថាសត្វលោកដែលបានទៅកើតក្នុងសុគតិភពឋានសួគ៌នៅក្នុងទីដែលវាប្រសើរហ្នឹងបានចម្រុងចម្រើនឡើងមានបន្តិចអ្នកទេដែលអាស្រ័យនៅព្រះពុទ្ធមានព្រះអង្គហ្នឹងជាតក្ខិណីយបុគ្គលជាស្រែបនសម្រាប់ថ្វាយទានអាហ្នឹងបានឈ្មោះថាពឹងទី2ប៉ុន្តែអាទី2ហ្នឹងមិនស្មើទី1ទេខ្ញុំអាទី2ហ្នឹងមិនមានក៏បានដែរប្រសាមពុទ្ធមិនដែរទៀមទាឲ្យអ្នកស្រុកណាមួយដែលបានសិក្សាមេរៀនរបស់ព្រះអង្គហើយត្រូវថ្វាយទាននឹងព្រះអង្គអត់មានអញ្ចឹងទេព្រះអង្គអត់មែនជាមនុស្សអញ្ចឹងទេមិនថាអ្នកឯងនឹងទទួលស្គាល់ថាប្រពុតជាសាស្ត្រារបស់ខ្លួនក៏ដោយអត់ក៏ដោយឲ្យតែអ្នកឯងនឹងបានរៀនមេរៀននោះទៅឲ្យជាប្រយោជន៍ដល់ខ្លួនទៅព្រះអង្គត្រេកអរឲ្យវាអញ្ចឹងណាមិនថាបើបុគ្គលនឹងបានថ្វាយទានបានគោរពបដិបត្តិបូជាទាំងអាមេសទានចំពោះប្រសាមពុទ្ធផងទៅក៏សល់តែចិត្តដែលកើតក្នុងចិត្តរបស់គេនឹងវាជាតួសង្ខារតតែងភពកំណត់ឲ្យវាប្រសើរឡើងរੂជួយបុគ្គលនឹងឲ្យវាចម្រុងចម្រើនក្នុងបច្ចុប្បន្នអានោះឈ្មោះថាបានទីពឹងពីប្រសាមពុទ្ធក្នុងន័យទី2ដល់ពេលទី3ការយកប្រសាមពុទ្ធជាគំរូជា idol ជាគំរូជាបព្វជិជនដែលយើងត្រូវដើរតាមមានពេលខ្លះយើងមិនដឹងថាខ្លួនឯងគូរស់យ៉ាងម៉េចឲ្យមានប្រយោជន៍ទេប៉ុន្តែដល់ពេលយើងទៅឃើញបុគ្គលដូចជាព្រះឃើញការរស់នៅរបស់ព្រះអង្គឃើញអំពើរបស់ព្រះអង្គទៅអាអំពើរបស់ព្រះអង្គគំរូរបស់ព្រះអង្គហ្នឹងវាអាចជារឿងមួយដែលបំភ្លឺផ្លូវឲ្យយើងនឹងរស់នៅគូរស់នៅបែបប្រពុតហ្នឹងវាអញ្ចឹងខ្ញុំមានមនុស្សបន្តិចអ្នកទេខ្ញុំដែលបានឃើញប្រសាមពុទ្ធជាបុគ្គលអស្ចារ្យយ៉ាងហោចខ្លួនឯងបានដាក់ចិត្តបានដាក់កាយថាចាប់ពីពេលហ្នឹងតើអាត្មាអញត្រូវរស់នៅជាពោធិសត្វរស់នៅដោយប្រសាមពុទ្ធអញ្ចឹងគឺត្រូវបំពេញបារមីដើម្បីជួយជនដទៃមានបន្តិចអ្នកទេខ្ញុំពេលមុនឡើងមានហ្នឹងអីសោះមិនដឹងថាខ្លួនឯងត្រូវរស់នៅយ៉ាងណាឲ្យមានអត្តន័យរស់នៅយ៉ាងណាទៅឲ្យមានក្លឹបមានសារជីវិតបែបណាឈ្មោះថាជីវិតមានន័យវាអត់ដឹងមិនដឹងថាត្រូវរស់នៅអីដឹងតែពីស៊ីដឹងតែពីដេកដឹងតែពីចាយវាប៉ុន្តែពេលឃើញប្រសាមពុទ្ធព្រះអង្គកើតឡើងលើโลกអញ្ចឹងជាបុគ្គលអស្ចារ្យអញ្ចឹងជួយជនដទៃអញ្ចឹងខ្លួនឯងសັບតែរស់នៅអញ្ចឹងដែរអញត្រូវបំពេញបារមីទាំង10ដើម្បីបានត្រាស់ជាប្រសាមពុទ្ធមកជីវិតរបស់ខ្លួនជួយតែគេអញ្ចឹងរស់នៅមានតម្លៃអញ្ចឹងពេលថាពឹងប្រពុតណាបើមើលបើនិយាយឲ្យចំទៅនៅក្នុងចំណុចដែលវាត្រូវបំផុតគឺការយកមេរៀនរបស់ប្រសាមពុទ្ធមកសិក្សាហើយសាងប្រយោជន៍ឲ្យកើតប្រយោជន៍របស់យើងកើតឡើងទាំងប្រមាណដោយការធ្វើរបស់យើងក៏ពិតមែនហើយអតាហេតណោនេះថោប៉ុន្តែក៏មានប្រសាមពុទ្ធជាគ្រូបើកុំប្រអប់បំភ្លឺផ្លូវយើងក៏មិនដឹងដើរតាមណាវាអញ្ចឹងខ្ញុំអញ្ចឹងបានជាគេជឿថាខ្ញុំមានប្រសាមពុទ្ធជាទីពឹងមិនមែនបានន័យថាគេមិនធ្វើអីសោះតោងព្រះអង្គអង្គឲ្យជួយផងគ្រប់តែរឿងគ្រប់រាវនេះខ្ញុំកណាជាពុទ្ធសាសនិកម្នាក់សូមព្រះអង្គជួយដោះស្រាយរឿងសង្គមជាតិយើងផងឲ្យស្រុកយើងនឹងស្រស់ស្រួលគ្នាចេះស្រឡាញ់គ្នាកុំឲ្យមាននរណាបៀតបៀនចម្រុងចម្រើនតទៅបនរាល់ថ្ងៃនោះអត់មែនអញ្ចឹងទេព្រះជួយបានទេមានអញ្ចឹងខ្ញុំជួយអត់បានទេហើយតែព្រះជួយបានហើយកុំថាពុទ្ធសាសនានឹងពឹងពាក់អត់បានមកពីយើងពឹងត្រូវប្រសាមពុទ្ធព្រះអង្គមិនជួយព្រះអង្គគង់នៅព្រះអង្គជួយដែរព្រោះវាជួយកើតអញ្ចឹងខ្ញុំព្រះអង្គជួយកើតទេបើចង់ជួយនេះខ្ញុំក៏ជួយកើតដែរវាតោះតែញោមនឹងទៅរៀនមេរៀនរបស់ព្រះអង្គហើយបង្កើតចំណេះខ្លួនឯងដោះស្រាយរឿងសង្គមរបស់ខ្លួនរួននៅយ៉ាងម៉េចឲ្យវាស្រួលណាតាមលំដាប់ដោយអានឹងបានឈ្មោះថាពឹងប្រពុតពុទ្ធំសានង្កឆានេះមានន័យអញ្ចឹងហើយចំណែកយើងທາງរលឹកដល់គុណពុទ្ធដើម្បីចម្រើននៅស្អីមុទិតាចិត្តឬសមាធិចិត្តសតិអីកើតឡើងហ្នឹងវាមិនខុសទេប៉ុន្តែវាមិនទលំទលាយវាអញ្ចឹងខ្ញុំវាអត់ទលំទលាយវាមានចំណែកតូចមួយទេមិនមែនបែរថាពួកអ្នករលឹកនៅគុណពុទ្ធសោតធរក្តីពិចារណាពីគុណរបស់ព្រះស្អីស្អីនឹងខុសមិនមែនទេប៉ុន្តែវាអត់សមនៃដែលប្រសាមពុទ្ធថាមានពុទ្ធជាទីពឹងក្នុងនៃប៉ុណ្ណឹងបើគ្រាន់តែរលឹកគុណព្រះបានទីពឹងអញ្ចឹងមែនប្រទេសយើងមានបញ្ហាទេខ្វះអីអ្នករលឹកគុណព្រះសោតធររលឹកគុណព្រះហ្នឹងនៅតែក្រនៅតែមានបញ្ហានៅតែឆ្លោះប្រកែកនេះឃើញជួយអីបានមកពីយើងនឹងវាអត់ចំវាអត់ចំណាពឹងប្រពុតវាអត់ចំ
ការពឹងប្រសងក៏យ៉ាងដែរខ្ញុំបន្ថែមទៀតចុះអស់ពីប្រសាពុទ្ធចាត់ទុកថាមានប្រសងទេអ្នកសិក្សាមេរៀនរបស់ព្រះអង្គបានច្រើនបន្តិចដល់ពេលការពឹងប្រសងមិនមែនចូលទៅសុំស្លាមលូបាយសីគាថាគុំអមអាមសុំនេះសុំនោះសេរីពរជ័យទឹកមុនទឹកអីហ្នឹងមិនមែនទេនោះជាបាបធរនាំមកនូវភាពរងងខ្លៅបាត់គួរក្បាលខ្លួនឯងលោកជួយបែបហ្នឹងក៏ជួយមិនត្រូវដែរមានតែការសួរនាំពីធម៌ពីអាហ្នឹងទេសួរថាមេរៀនរបស់ព្រះអង្គមានន័យអ្វីអញ្ចឹងខ្ញុំខុសត្រូវអ្វីអីមិនហ្នឹងយកមកគិតខ្លួនឯងមកការពឹងប្រសងក្នុងន័យត្រឹមត្រូវមានតែការសួរនាំធម៌អាថាប្រាំងទេស្វែងរកចំណេះពីលោកទេអត់មានអីលើសពីហ្នឹងទេបើតែខ្មែរយើងអត់យ៉ាងណាខ្ញុំអើយខ្ញុំកណាមានប្រសងជាទីពឹងព្រះអង្គឲ្យជួយផងកាត់អីខ្ញុំសពថ្ងៃកូនឆ្លួបកាយគ្នាដល់អស់វាមិនត្រូវទេសោះដឹកកូនជួយសោតធម៌មិនប្រោះព្រំមិនបន្តិចទៅឲ្យវាត្រូវរូវគ្នាអាត្មាធ្លាប់ហ្នឹងអង្គុយអង្គុយហ្នឹងនោមគាត់នាំកូនគាត់និងកូនប្រសាគាត់រោគស៊ីមិនឡើងសោះដឹកកូនអើយហើយចេះតែមានរោគមានគាលអស់លអាប់គ្នាមិនសូវត្រូវគ្នាសោះពីរនាក់ហ្នឹងមើលដឹកកូនជួយបន្តិចមកទៅជួយមិនខ្ញុំគិតមិនមកខ្ញុំនៅស្ងៀមអាត្មាសោតឲ្យពីរបីម៉ាត់ទៅវិញឆ្លាញ់គ្នាលោកល្អើនបងលុយហូរចូលរងងាយបាច់រោគស៊ីណាបាត់ទ្វាដេកបល័យពីរបីម៉ាត់សោះបាត់ឡើងបងវាអត់មានអញ្ចឹងខ្ញុំបាទទោះជាជួយអញ្ចឹងបានក៏អត់ជួយដែរវាអត់គួរជួយវាមិនដែរអាណាមិនធ្វើអីសោះឲ្យគេធ្វើអញ្ចឹងឲ្យវាមិនវាអត់សមគួរណាខ្ញុំហើយវាជួយអត់បានទៀតណាប្រសិនបើជួយបានអីខ្ជិលសូនសាញច្រើនណាបញ្ហាកើតឡើងជួយទៅហ្មងសុខចិត្តហត់មិនបាច់ទៅសូនសាញអីទេបើថាអាចជួយបានជប់ឲ្យហ្មងកុំឲ្យអ្នកស្រុកមានបញ្ហាពេកប៉ិនវាជប់មិនបានទៀតណាប្រសិនតែជប់បានជប់ឲ្យខ្លះវាអត់មានអញ្ចឹងទេណាខ្ញុំក្រៅតែពីរឿងសួរនាំពីធម៌ពីអាពីលោកទេគឺអត់មានអីលើសនឹងទេអត់មានលើអីលើសនឹងទេពឹងប្រសងមានតែមួយនឹងគត់ទេមានតែប៉ុណ្្នឹងឯងបើញោមថាញោមចូលទៅវត្តដើម្បីដោយកអីដើម្បីរកអីមួយទាំងតែខ្លួនឯងមិនធ្វើទេនឹងសាបសូន្យហើយអញ្ចឹងឯងញោមហើយកុំបន្ទោសថាអើយកាន់ពុទ្ធសាសនា10ឆ្នាំមានចម្រើនអីមិនតិចសោះចិត្តក៏មិនចម្រើនសង្គមក៏មិនចម្រើនញោមមិនដែរផ្លូវត្រូវទេអត់ផងមិននឹងជិះទៅណាទៅណីស្ដាប់គេស្ដាប់ឯងវាចម្រើនអីវារួយច្រើនពេកខ្ញុំនៅនេះរួយសុចច្រើនអឺអាត្មាមើលបានថាខមមិនញោមដែលនៅខាងក្រោមនេះខ្ញុំអាខមមិនលើលើដែលអាត្មាកំពុងនិយាយដបងញោមសួរនោះវាបានឃើញទេវាលោតទៅលើបាត់ហើយអ្នកខមមិនថ្មីបានអានមើលបានសតិដឹងអាចជួយយើងឲ្យរួចផុតទុក្ខសោកតើយើងពីកម្មរបស់យើងទេតើសតិដឹងជួយឲ្យរួចពីកម្មដែរទេអត់មែនអញ្ចឹងខ្ញុំទួនីតិរបស់សតិមិនមែនជួយដោះកម្មទេទួនីតិរបស់សតិគ្រាន់តែជួយកំណត់ជួយបើអាត្មានិយាយខ្ញុំស្រួលយល់ខ្ញុំអ្នកសួរនេះទួនាទីរបស់សតិនឹងវាគ្រាន់តែធ្វើការជាមួយចិត្តទួនាទីរបស់វានឹងគ្រាន់តែវាមាន2ឥឡូវស្មាននិយាយឲ្យញោមប្រាប់បន្តិចណាទួនាទីរបស់សតិមាន2ហើយសតិនឹងជាស្អីសតិនឹងគេហៅថាជាចេតសិកជាធម្មជាតិមួយប្រភេទជានាមធម៌មួយប្រភេទដែលវាទៅជាមួយនឹងចិត្តឧបមាចិត្តនឹងឧបមាដូចយើងដើរទៅមានសមោលទៅជាមួយអញ្ចឹងណាតែចិត្តទៅណាទៅណងចង់និយាយអញ្ចឹងពួកចេតសិកណាចាចិត្តទៅណាទៅនោះតែមកណាអង្គុយក៏អង្គុយឯងឈរក៏វាឈរឯដេកក៏វាដេកចេតសិកហ្នឹងគឺប្រភេទនាមធម៌ដែលទៅជាមួយនឹងចិត្តហើយអសតិនេះណាពេលដែលវាទៅជាមួយចិត្តហ្នឹងសួរថាវាធ្វើការស្អីវាវាធ្វើស្អីវាដែលវាទៅជាមួយចិត្តរាល់ត្រង់ណាពេលយើងឃើញពេលយើងឮពេលយើងហូបបាយហូបទឹកភ្លក់រសជាតិពេលដែលយើងប៉ះពាល់ស្អីហ្នឹងតើអសតិនេះវាទៅជាមួយចិត្តនេះវាទៅធ្វើអីដែរអញ្ចឹងខ្ញុំវាធ្វើតួនាទី2ទី1តួនាទីរបស់វាគឺវាជួយសង្កត់ចិត្តវាជួយចាប់ចិត្តហ្នឹងឲ្យនឹងណោអាហ្នឹងអាត្មានិយាយភាសាខ្មែរត្រូវស្ដាប់ណាបាច់លើកបល័យឯងចង់និយាយថាបើញោមឧទាហរណ៍ថាញោមមើលសភៅពេលហ្នឹងមិនចិត្តរបស់យើងកំពុងតោងយកនៅរូបកំពុងតែមើលនៅស្អីអាចនឹងគិតថានឹងមានន័យថាបិចថាម៉េចប៉ះសិនបាសតិរបស់ញោមអត់មានទេណា
ចង់និយាយថាវាអត់ល្អសតិនឹងវាអត់គ្រប់គ្រាន់ដល់ពេលនោះយើងអត់យើងអត់អាចចាប់យកន័យនៅក្នុងសេចក្តីក្នុងសុភើនឹងបានទេបន្តិចងាកទៅនេះបន្តិចងាកទៅនោះវាប្រភ្លៃប្រផ្លូវអញ្ចឹងទៅនេះបន្តិចត្រង់បន្តិចប៉ុន្តែបើសតិនឹងវាទៅជាមួយចិត្តវាជួយគ្រប់គ្រងចិត្តនឹងឲ្យនឹងណោដល់ពេលចិត្តនឹងវានឹងណោទៅណាតួបញ្ញាអាចកើតឡើងបានដឹងថានេះស្អីនេះស្អីដូចយើងស្ដាប់ធម៌ជក់អញ្ចឹងគេនិយាយម៉ាត់ណាក៏តន់ម៉ាត់ណាក៏តន់ដល់ពេលយើងអាចដឹងហេតុផលថានេះខុសនេះត្រូវនេះល្អនេះក្រក់ក្នុងគណៈដែលយើងអាចបែងចែកយ៉ាងបានមានន័យថាចិត្តរបស់យើងនឹងណោដែលយើងអាចបែងចែកថាដូចគុណនិយាយមិនខុសនិយាយកន្លែងនេះអត់ត្រូវទេនេះប្រហោងតនេះកន្លែងនេះត្រូវកន្លែងនេះប្រហោងកន្លែងនេះផ្លាត់អីចឹងដែលយើងអាចបែងចែកអញ្ចឹងបានខ្ញុំសរបញ្ជាក់ឲ្យឃើញថាចិត្តរបស់យើងនឹងចិត្តរបស់យើងនឹងណោទៅក្នុងសម្លេងនឹងបាត់ហើយហើយសួរថាហេតុអីបានចិត្តនឹងអាចនឹងណោបានមិនគុំប្លែកប្រផ្លូវទៅថាមកពីសតិនឹងវាជួយឃុំសតិតួនាទីរបស់វាជួយឃុំអញ្ចឹងណាជួយឃុំចិត្តរបស់ខ្លួននឹងឲ្យជួយឃុំចិត្តដែលទៅជាមួយវានឹងឲ្យវានឹងណោទៅក្នុងអារម្មណ៍មួយដឹងមួយពីរដឹងពីរនឹងតួនាទីទី1ដោយអ្នកបើកឡានគេនិយាយលេងគេនិយាយអូមកដោយអ្នកបើកឡានហ្នឹងបោះសតិវិញអូមិនដឹងជិះបុកអីខ្លះទេហ្នឹងព្រោះតែមានសតិហ្នឹងហើយបានដឹងថាគួរគិតអ្មិចទេតាមណែគួរវៀងគួរគិតវិញហ្នឹងនឹងក្នុងទិសដៅហ្នឹងគិតតែនេះបន្តិចគិតទៅនោះបន្តិចឡានមកខាងណាខាងណាក៏ដឹងបើកុំតែមាននៅហ្នឹងទេខ្ញុំអាឡ័យតែនិយាយគ្នាទូរស័ព្ទមួយងាកមួយអ្នកក្រោយដឹងតែបុកអីខ្លះទេស្មើនឹងបើកឡានបិទភ្នែកតែដល់ពេលមានសតិទៅជាមួយចិត្តហ្នឹងបែងចែកបែងចែកណាឡានខាងនេះគួរគិតខាងនេះឆ្វេងស្ដាំមកក្រោយគួរលឿគួរលឿនគួរយឺតមនុស្សមកពីមុខចម្ងាយប្រមាណគួរបថយប្រមាណហ្នឹងអានឹងវាអញ្ចឹងគេហៅថាអ្នកបើកឡានមានសតិគឺវាអញ្ចឹងអានៅមកអំពីសតិវាជួយឃុំចិត្តឲ្យវានឹងណោក្នុងអារម្មណ៍ដល់ពេលចិត្តវានឹងណោក្នុងអារម្មណ៍ទៅការបែងចែកវាបានល្អិតល្អន់យើងទៅសេអសក្តីយើងទេសនានិយាយបញ្យលក្តីយើងធ្វើការអីមួយក្តីហ្នឹងការងាររបស់យើងបានល្អិតល្អន់ហ្នឹងមកពីចិត្តរបស់យើងនឹងណោហើយចិត្តនឹងណោមកពីស្អីដែរថាមកពីសតិនឹងជួយឃុំវាអញ្ចឹងតួនាទីទី1នេះខ្ញុំដល់ពេលតួនាទីទី2បន្ទាប់អំពីឃុំហើយណាមានពេលខ្លះឃុំអត់បានវាមិនមែនបានន័យថាសតិធ្លាប់ឃុំចិត្តឲ្យសាប់ឃុំបានហូរទេជួនកាលទៅវាអត់មានឥទ្ធិពលវាត្រូវរំខានដោយស្អីផ្សេងព្រោះចិត្តដែលវាកើតទៅម្ដងវាមិនមែនមានតែសតិមួយទេដែលទៅជាមួយវាមានពួកអផ្សេងផ្សេងទៅឡើងប្រងព្រាតគេហៅថាចេតសិកផ្សេងផ្សេងណាមិនទៅតែមួយណាដូចសឡអញ្ចឹងមិនបងតែអំបិលឯណាវាមានទាំងជូរទាំងប្រៃទាំងស្អីណាទៅប្រងព្រាតអញ្ចឹងណាដល់ពេលអាពួកជូរប្រៃវាធ្ងន់ជាងវាទេញច្បាប់ទៅឯងចង់សឡមកជូរបងករេច្រើនពេកវាទៅជាស្អីសឡអីណាបាត់វាអញ្ចឹងណាអញ្ចឹងចង់និយាយថាមិនមែនថាសតិនឹងអាចឃុំចិត្តបានគ្រប់គណៈនឹងណោទៅរហូតអញ្ចឹងទេនៅក្នុងពេលខ្លះនៅក្នុងសម័យខ្លះចិត្តសັບផ្សេងផ្សេងចូលទៅកោទៅចិត្តវាប្រភ្លៃប្រផ្លោចវាតេះតណោះកំពុងតសេសេអសឬកំពុងស្ដាប់លោកទេសនាទៅណានោះគិតទៅណានោះតជាជាអញ្ចឹងណាសលេងគ្រាន់តែបុកអញ្ចឹងទៅបើអត់ដឹងអីទាំងអស់ហើយតេះតណោះទៅទូនិតិរបស់សតិក្នុងការទាញចិត្តត្រឡប់មកវិញពេលណាដែលយើងរលឹកផុតអំពីកន្លែងនោះមកកន្លែងដើមវិញហ្នឹងអានោះក៏ព្រោះមានសតិចូលរួមដែរខ្ញុំយល់ទេបើកុំតមានសតិទៅរហូតហើយបើកុំតមានសតិទៅរហូតទៅដល់ណាទេនោះតើអោយវិមួយគ្មានចូលដេកចូលពូនទេចិត្តនោះប៉ុន្តែអាការត្រឡប់មកកន្លែងដើមវិញបានណាសបញ្ជាក់ឃើញថាសតិចូលរួមក្នុងការធ្វើការហើយវាទាញមកវិញខ្ញុំយល់អត់អានឹងអាត្មានិយាយស្អាតថាវាទាញមកវិញព្រោះតែរឿងសតិទាញមកវិញហ្នឹងហើយបានរលឹកឃើញរឿងចាស់ហ្នឹងណាអញ្ចឹងបានជាមានរឿងខ្លះយើងធ្វើទៅភ្លេចបាត់មិនដឹងជាស្អីបើនៅពេលសតិកើតឡើងចាប់ដើមទាញមកវិញអូមិញស្អីអញ្ចឹងខ្ញុំយល់ទេតួនាទីរបស់វាប៉ុណ្្នឹងហើយសំណួរខ្ញុំសួរថាតើវាជួយដោះកម្មបានអត់វាជួយដោះកម្មទេមិនមែនតួនាទីក្នុងការដោះកម្មទេតួនាទីរបស់វាតែពីរនឹងគត់គ្រាន់តែធ្វើតួនាទីក្នុងការឃុំចិត្តនិងការទឿនចិត្តឲ្យមកកាន់អារម្មណ៍ចាស់វិញមិនថារឿងដែលចិត្តកំពុងតោងនឹងទាំងល្អទាំងអាក្រក់អញ្ចឹងខ្ញុំមិនថាចិត្តតោងអារម្មណ៍មិនថារឿងនឹងទាំងល្អទាំងអាក្រក់មានពេលខ្លះខ្ញុំរលឹកដល់រឿងបាបកម្មរបស់ខ្លួនខ្ញុំធ្វើអីខ្លះកំហុសពីមុនណាមានពេលខ្លះយើងរលឹកពីរឿងបុណ្យកុសលរឿងដែលត្រូវជួយគេមានពេលខ្លះយើងមានគំនិតអាក្រក់យើងគិតចង់ធ្វើបាបធ្វើអីគេអញ្ចឹងនៅក្នុងពេលនោះការដែលយើងគិតយ៉ាងល្អល្អណាអញត្រូវធ្វើម៉េចនោះឲ្យវាងាប់ទាំងពូចណាធ្វើម៉េចឲ្យយកដីបានដូចយូនគិតយកដីខ្មែរអញ្ចឹងណា
រៀបបាយមកវាល្អិតកុំឲ្យពួកខ្មែរដឹងរឿងអីសោះតិចតិចមហាមិត្តមហាអីទៅជ្រាបបន្តិចបន្តិចតិចការដែលវារៀបបាយបានយ៉ាងល្អិតល្អនោះខ្ញុំគិតបានល្អិតល្អត្រូវធ្វើមិនតំដាប់ដោយមិនខ្ញុំក៏គង់មានសតិចូលរួមជាមួយចិត្តនឹងហើយបានទីវាល្អិតនោះវាមិនមែនធ្វើទូនីតិដោះកម្មទេវាធ្វើទូនីតិក្នុងការឃុំចិត្តទឿនចិត្តនឹងឲ្យស៊ីសង្វាក់នឹងអារម្មណ៍តែប៉ុណ្្នឹងឯងបើយើងយកទៅប្រើខុសខុសយកទៅប្រើត្រូវត្រូវខ្ញុំយល់ទេអត់មែនតែរំលោះកាមេសតិនឹងតែយើងអាចនិយាយបានទេថាសតិនឹងអាចជួយខាត់ខ្ញុំកណានឹងកុំឲ្យបានធ្វើបាបយើងអាចនិយាយយ៉ាងត្រូវមានពេលខ្លះទៅយើងជ្រុលបេះនឹងធ្វើបាបទៅហើយប៉ុន្តែសតិកើតឡើងទៅចាប់បានចារណាណាអូវាមិនគួរវាមិនត្រឹមត្រូវកតិបណ្ឌិតវាឡើងវិញចឹងមនសការណាតែពេលខ្លះទៅយើងខឹងទប់មិនទាន់ចង់តាអាកកអញ្ចឹងប៉ុន្តែពេលសតិទឿនចិត្តមកចាប់បានដល់ការពិចារណាវិញណាវាមិនត្រឹមត្រូវវាមិនសមគួរមិនអីមកវាជារឿងគូអៀនខ្មាប់ប៉ុន្តែមិនខឹងទៅមកឆាវចឹងអានឹងអាចនិយាយបានថាសតិនឹងជួយខាត់យ៉ាងដែរមិនឲ្យធ្វើបាបយើងនិយាយយ៉ាងចោះប៉ុន្តែថាឲ្យទៅដោះកម្មយើងធ្លាប់ធ្វើបាបកម្មធ្វើអីមកហើយសពទៅដោះអាមិចមានសតិដោះខ្លួនឯងឲ្យផុតចាកបាបនឹងអត់មែនចឹងទេអ្វីណាដែលធ្វើទៅហើយរួចហើយអត់អាចដោះបានទេខ្ញុំយល់ហើយខ្ញុំស្រីដែលសួរជាស្រ័យផងខ្ញុំដែលសួរសំណួរបាន2ណាសួរមួយរឿងហើយឆ្លើយមួយហើយសួរមួយរឿងទៀតអាត្មាឆ្លើយឯងមិនមែនកំណាញ់ឲ្យទេទុកឆ្លើយសំណួរខ្ញុំផ្សេងខ្ញុំឆ្លើយទៅរបស់ខ្ញុំអញ្ចឹងអ្នកផ្សេងគេមិនបានឆ្លើយអញ្ចឹងបានតែសំណួរទេខ្ញុំអាស្រីមកសំណួរណាពាក្យថាបារមីមានន័យមិនអាត្មាឆ្លើយឬហើយខ្ញុំបារមីនឹងមានខ្សែអាចមួយនិយាយជ្រៅណាខ្ញុំអាចទៅចូល Facebook អាត្មាអោសអោសទៅលើទៅឃើញហើយពីគុណយល់យ៉ាងណាចំពោះបកនយោបាយក្នុងប្រទេសសពថ្ងៃតើអាចដឹកនាំរាជដបោសុបាយដូចអូស្ត្រាលីទេកណាមានអារម្មណ៍ថាវល់នឹងបកនយោបាយខ្លាំងណាស់មិនដឹងមួយណាញោមដឹងមិនដឹងទេអើយអាត្មាមានរឿងខ្លះអត់អាចនិយាយពេលនឹងបានទេគ្រាន់តែដឹងថាគណៈបកដែលមានគោលនយោបាយល្អប្រសិនបើដំណើរតាមគោលនយោបាយនឹងអាចជួយជាតិបានមាននៅក្នុងផ្នែកយើងអញ្ចឹងមានពិតមែនមែនអត់ទេអត់និយាយរឿងបុគ្គលទេណាចង់និយាយថាគោលនយោបាយរបស់បកដែលយើងគ្រប់គ្នាដើរតាមនឹងធ្វើតាមនឹងហើយអាចជួយជាតិយើងបានត្រានត្រោយនឹងមានមែនអត់មែនអត់ទេនិយាយពីគោលនយោបាយអត់និយាយថាបុគ្គលណាដែលយើងតាមហើយអាចជួយយើងបានអត់ទេអត់និយាយបុគ្គលទេនិយាយថាគោលនយោបាយបែបហ្នឹងដែលនាំខ្មែរយើងទៅរកប្រជាធិបតេយ្យពិតហ្នឹងមានក្នុងស្រុកខ្មែរយើងមែនអាត្មាគ្រាន់តែនិយាយចេះថាអ្នកស្រុកយើងបើទៅចូលរួមគណៈបកនយោបាយណាក៏ដោយបើនៅតែគេនាំមុខណាបើត្រូវបានគេនាំមុខពាក្យថាគេនាំមុខចង់និយាយថាខ្លួនឯងគ្មានយល់គ្មានដឹងអីទេអត់មានចំហខ្លួនឯងទេគ្មានយល់គ្មានដឹងអីទេគ្រាន់តែថាជ្រះថ្លាលើណាណាពេញចិត្តណាណាឲ្យគេនាំតែមកមកខ្ញុំពេញចិត្តនេះខ្ញុំពេញចិត្តនៅនោះឲ្យគេនាំមកឲ្យតែទៅក្នុងផ្លូវហ្នឹងគឺអក្រក់ទាំងអស់ឲ្យតែទៅក្នុងផ្លូវហ្នឹងចង់និយាយថាអត់បានសុខទេខ្មែរយើងខ្ញុំស្ដាប់ឲ្យតន់ណាខ្ញុំប្រសិនបើខ្ញុំចូលរួមគណៈបកនយោបាយណាក៏ដោយតែខ្លួនឯងអត់មានចំហទេចង់និយាយថាអត់យល់អត់ដឹងអត់ជាម្ចាស់ការលូខ្លួនឯងនេះគ្រាន់តែពេញចិត្តទៅក្នុងណាមួយក្នុងនងហើយឲ្យគេនាំទៅគ្រប់តែរឿងទៅឆ្វេងស្ដាំស្ដាំយ៉ាងហ្នឹងអត់អាចជួយជាតិយើងបានទេឲ្យតែនៅក្នុងលក្ខណៈហ្នឹងអត់អាចជួយជាតិយើងបានទេជនជាតិអូស្ត្រាលីវាមានគណៈបករបស់គេដែរគេមានអត់ទេអ្នកគ្រប់គ្រងប្រទេសរបស់គេមានប៉ុន្តែប្រជាពលរដ្ឋរបស់គេមានចំហផ្ទាល់ខ្លួនហ្នឹងគេដឹងខុសដឹងត្រូវណាស់គេមានការយល់ដឹងដល់ពេលអញ្ចឹងអ្នកដែលធ្វើការគ្រប់គ្រងប្រទេសរបស់គេចាត់ទុកថាត្រឹមតែជាអ្នកនាំមុខត្រឹមតែជាអ្នកតំណាងត្រឹមតែជាអ្នកដែលឈរខាងមុខអីអញ្ចឹងណាប៉ុន្តែមិនមែនជាអ្នកដឹកចំហទេ
អ្នកធ្វើការរដ្ឋាភិបាលអូស្ត្រាលីមិនមែនជាអ្នកដឹកចំអស់ទេអ្នកដឹកចំអស់វិសេសអ្នកដឹកចំអស់ដូចយើងអញ្ចឹងឲ្យងាប់ងាប់ឲ្យរស់រស់ឲ្យជាប់គុកជាប់គុកឲ្យចេញពីគុកឲ្យចេញអញ្ចឹងណាគេឲ្យទៅទៅងាប់ងាប់ឲ្យដេកផ្ទះក៏ដេកគេឲ្យទៅច្បាំងអញ្ចឹងគេថាដឹកចំអស់ជនជាតិអូស្ត្រាលីមិនត្រូវបានគេដឹកចំអស់ទេគ្រាន់តែថាមានអ្នកចេះដឹងមានអ្នកដែលល្អអញ្ចឹងទៅគេតាំងនៅខាងដើរជួរមុខគេហ្នឹងក្នុងការចាត់ចែងការងារណាដែលពួកអ្នកក្រោមអត់មានសមត្ថភាពធ្វើប៉ុន្តែក៏គេមានចំហក្នុងការទាញអ្នកក្នុងត្រឡប់មកវិញដែរតែយើងអត់អញ្ចឹងទេយើងអត់អញ្ចឹងទេភាគច្រើនចូលរួមនៅក្នុងគណៈបកនយោបាយគឺត្រូវបានគេដឹកហ្មងជួនកាឯងមានដំណងជួយជាតិសោះហ្នឹងមានដំណងល្អសោះហ្នឹងប៉ុន្តែពេលមានចំហផ្ទាល់ខ្លួនមានតែសក្តីជ្រះមានតែសក្តីពេញចិត្តគេឲ្យទៅងាប់ទៅងាប់គេឲ្យទៅរស់ទៅរស់គេឲ្យទៅខកខកដឹងខ្លួនអញ្ចឹងណាម៉ែយើងបើនៅតែប៉ុណ្្នឹងទេមិនអាចជួយជាតិបានទេអញ្ចឹងវាមានតែរឿងព្យាយាមស្ដាប់ព្យាយាមស្វែងយល់បង្កើតបញ្ញាខ្លួនឯងទៀតអាចដោះស្រាយបានម៉ាក៏មិនដឹងជាត្រូវជួយយ៉ាងម៉េចដែរនេះតើកថានិជីវរមួយប្រអប់ក្នុងនោះមានភេទជ្ជៈធូបទៀនឋានៈពេលវេកថានថ្វាយគួរដកចេញគួរដកចេញឬដាក់ចូលអើយញោមរឿងចឹងចឹងវាគ្មានអីត្រូវលំបាកគិតទេធម្មតាយើងមានចិត្តចង់ឲ្យរបស់ទៅគេទេញោមធម្មតាយើងមានចិត្តចង់ឲ្យរបស់ទៅគេកំណត់របស់យើងណាវាមានត្រឹមថាតើអញឲ្យអានឹងទៅហើយនឹងតើបានជាប្រយោជន៍ស្អីដល់គេនោះដូចថាធុំយកទៅប្រើជាស្អីទៀននឹងយកទៅប្រើជាស្អីទឹកសុទ្ធអញដាក់ទៅនឹងហេតុឲ្យបានត្រូវដាក់ទឹកហេតុឲ្យបានត្រូវដាក់ធូបដាក់ទៀនវាមានតែរឿងគិតត្រូវគិតតែប៉ុណ្ណឹងទេវាអត់ចាំបាច់ត្រូវគិតថាចុះបើយើងប្រកេតអញ្ចឹងដាក់មុនដាក់ក្រោយខ្ញុំចង់ជួយអ្នកឯងមែនប៉ុន្តែបើខ្ញុំជូនម្ដងពីរឬខ្ញុំគួរជូនម្ដងមួយសិនខ្ញុំគួរលើកឬខ្ញុំគួរដាក់ចោលហើយប្រាប់ខ្ញុំគួរតែហុចម្ដងព្រមគ្នាឬហុចតាមលំដាប់ដោយទៅវាអត់មានជាចងល់អីទេដូចវាមានចងល់ទេថាតើខ្ញុំតើតែអញជួយគេណាហើយតែអញជួយនេះនោះអូមកពីកន្លែងនេះខ្វះទឹកបាយមានហើយប៉ុន្តែទឹកខ្វះកន្លែងនេះមានតែបាយមានតែទឹកប៉ុន្តែអត់មានពូលម៉ែត្រអត់មានភ្លើងសោះគួរជួយទៀនវាសាអីចឹងវាមានតែកំណត់អញ្ចឹងទេដែលគួរឆ្ងល់ដែលគិតក្នុងចិត្តណាគួរជួយអីណាបើវត្តនឹងមានបាយទឹកគ្រប់គ្រាន់ហើយប៉ុន្តែគ្មានកន្លែងរៀនសូនគួរជួយកន្លែងរៀនវាគួរតែគិតរឿងអញ្ចឹងវាអត់មានអីត្រូវឆ្ងល់ថាជុកខ្ញុំហុចម្ដងពេរចឹងរបស់ខ្ញុំមាន10ចង់ជួយទាំង10ហ្នឹងប៉ុន្តែខ្ញុំដាក់ស្មើគ្នាតើយ៉ាងម៉េចដែរគួរឬមិនគួរអញ្ចឹងវាអត់មានអញ្ចឹងទេនេះខ្ញុំយើងគ្រាន់តែដឹងខ្លះខ្លះតាក់ទងរឿងវិន័យរបស់លោកព្រោះយើងកាលណាយើងជូនរបស់ទៅលោកយើងគួរដឹងវិន័យរបស់លោកខ្លះដោយតាក់ទងរឿងប្រកេតអញ្ចឹងតើខ្ញុំកាលណាតាមវិន័យរបស់លោកតើខ្ញុំកាលណាគួរដាក់ចង្ហាន់នឹងចោលឲ្យលោកឆានហ្មងឬយ៉ាងម៉េចថាអត់អញ្ចឹងទេគួរតែហុចដល់ដៃដើម្បីកុំឲ្យលោកនឹងខុសក្នុងវិន័យរបស់លោកមានតែរឿងប៉ុណ្ណឹងទេឯការដែលយើងប្រកេតសពុតជីវោទៅលោកវេនោះណាខ្ញុំកណាសូមប្រគេនសពុតជីវរដើម្បីកឋិនយកតែជីវរនោះទៅសពុតកឋិនឲ្យរឿងធុកទៀននោះស្រេចឲ្យតែនេះគុនប្រើទៅមិនចាំបាច់ប្រើទេអីគុនលងងដល់ប៉ុណ្ណឹងដូចគុនប្រគេនឲ្យបើគេថាវេទៅជីវរហុចទៅទាំងធុកទៀនបើមិនប្រើធុកទៀននេះទុកចោលទៅលោកមិនទៅឆោតទេញោមហេញោមនេះវេទៅជីវរប៉ុន្តែដោយធុកដោយទៀនមកផងតែគាត់ប្រគេនអញអត់វាអត់មានទៅអញ្ចឹងទេតែទៅឲ្យលោកប្រើឲ្យហើយសួរយើងដេញដោលទៅអីញោមអញ្ចឹងអត់ខុសទេខ្ញុំអត់ខុសទេអូសំណួរខ្ញុំខ្លះមិនអាចបកស្រាយបានទេខ្ញុំវាច្រើនពេកអាត្មាចម្រើនពរខ្ញុំប្រឹងសិនចុះអធិស្ឋានផងខ្ញុំសំណួររបស់ខ្ញុំចាំមើលអាត្មាអឺពេល লাই លើក្រោយក្រោយនឹងលើកយកសំណួររបស់ខ្ញុំមកបកស្រាយអញ្ចឹងខ្ញុំតែពេលនេះមិនអាចបកស្រាយបានទេព្រោះអាត្មា লাই យូរហើយហើយបកស្រាយមកច្រើនដែរជាស្រ័យផងខ្ញុំចាំពេលក្រោយនឹងធ្វើការឆ្លើយតបទួខ្ញុំមិនបានចូលមើលក៏អាត្មា লাই ដែរមិនបានប៉ូលីខ្ញុំ